ថាម៉េចទទួលបានទៅនៅនៃ 5G បន្ថែម 50% រត់ទីភ្ជាប់ឬបន្តគម្រោងណាមួយនៃគម្រោង Second AO Mobile លោកអ្នកនឹងទទួលបានទៅនៅនៃ 5G បន្ថែម 50% ការផ្ដល់ជូននេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2026រហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2026នៅចាំមិនទៀតភ្ជាប់គម្រោង Second AO Mobile ឥឡូវនេះសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Cardសប្តាហ៍មុន Captain Yuhai ទទួលបានកូនក្រុមប៉ាវនិង Chris Diva Captain Winvitu ទទួលបានកូនក្រុម Pikai Sly O Skill Me Captain Vito ទទួលបាន Hengzi Audio នៅសប្តាហ៍នេះបេសកកម្មរបស់ Captain និងចិត្តទាំង3របស់យើងនៅតែបន្តស្វែងរកជើងខ្លាំងដែលអាចក្លាយទៅជា Rap Starยูสไนเนี่ยទាំងអស់គ្នាសូមជម្រាបហូអស់គ្នាមួយទៀតមកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធី The Next Level Rap Star អានខេរត់ដោយការទី1ជាបឋមអនុញ្ញាតគោរពជំរាបសួរលោកសិននិងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់សប្តាហ៍ទី2នៅក្នុងកម្មវិធី The Next Level Rap Star ហើយនេះខ្ញុំក៏សូមជម្រាបជូនទៅដល់បងប្អូនទាំងអស់គ្នាថា The Next Level Rap Star គឺជាកម្មវិធី Original ដែលបង្កើតស្នាដៃផលិតដោយផលិតកម្មបារមីនិងភ្លើងគោកចាហើយមានការចាប់ផ្សាយផ្ដាច់មុខនៅលើកញ្ចក់ទូរទស្សន៍បាយ័នហើយកម្មវិធីរបស់យើងក៏ទទួលបានការឧបត្ថម្ភធំពី Tiger NK Your Tiger ទទួលបានការសហការឧបត្ថម្ភពី Cell Card Digital Live Connected Argon Peace Petroleum Cambodia Together We Can បងថ្ងៃចាំមេកាលពេលអាទិត្យមុនណាមានវីទូប្លុកCaptain Vito
Yeah ចាំតា ចាឥឡូវចេះចង់សួរអ្នកដែលត្រូវបានគេប្លុកវិញមានអារម្មណ៍មិនដែរពេលគ្នាឯងប្លុកគ្នាឯងចឹងណា កាប់ពិតទៅគាត់មិនមែនជាគ្នាខ្ញុំទេ មែនទេ គាត់ជាគ្នាគេ គាត់គឺជាដៃគូប្រកួតប្រជែងរបស់ខ្ញុំនៅក្នុងកម្មវិធីនេះ Yes ហើយគាត់ប្លុកខ្ញុំក៏ខ្ញុំអត់ខឹងដែរព្រោះខ្ញុំនៅអាចធ្វើគាត់បានដែរ ធ្វើគាត់បានមិន នៅមានប៊ូតុងប្លុកគាត់វិញបាន អ ចឹងតែអត់ខឹងតែទុកប្លុកវិញឯងខឹងហើយ គេមិនខឹងទេប៉ុន្តែគេនឹងធ្វើឲ្យម្នាក់ហ្នឹងយល់ថាពេលគេប្លុកទៅមានអារម្មណ៍ហើយ តាមពិតទៅមនុស្សខ្ញុំអត់សូវចេះអួតទេប៉ុន្តែលើកនេះដោយសារតែចង់បានកូនក្រុមល្អចឹងខ្ញុំមានពាក្យពេចន៍តិចតួចសម្រាប់ទៅដល់បងប្អូនដែលគាត់នឹងរៀបនឹងមកនៅក្នុងសប្តាហ៍នេះគឺខ្ញុំដឹងតែពួកគាត់តែខ្លាំងហើយយេ so អញ្ចឹងចាំមើលអ្នកណាខ្លាំងហើយស័កសមនឹងលើកពានខ្ញុំនឹងយកបើអ្នកស័កសមអត់លើកពានពួកគាត់នឹងយក yes មិនបានសោក អស់សំណើចបង សោចឲ្យលឺមក បាទ សោចឲ្យលឺមកអស់សំណើច សម្រាប់ខ្ញុំនៅសល់ super power 3ទៀតហើយកូនក្រុមខ្ញុំក៏អត់ទាន់ពេញដែរអញ្ចឹងខ្ញុំចង់ឃើញអ្នកដែល fit ជាមួយអីដែលខ្ញុំពងចង់បានហើយខ្ញុំនឹងព្យាយាមចាយ super power ខ្ញុំទៅលើពួកគាត់ សម្រាប់ខ្ញុំមិញវីទូគាត់ថាអ្នកដែលស័កសមនឹងលើកពាននឹងបានទៅក្រុមគាត់ហើយអ្នកដែលអត់ស័កសមនឹងលើកពាននឹងបានមកខ្ញុំ2នាក់សម្រាប់ខ្ញុំចង់ផ្ដាំទៅពួកគាត់ថាបើសិនជាពួកគាត់ខ្វះខាតខ្ញុំនឹងបំពេញភាពខ្វះខាតទៅដល់ពួកគាត់ឲ្យពួកគាត់លើកពានដូចគ្នា អរគុណច្រើនជាបន្តសូមចំណាប់អារម្មណ៍ពី Jack Norris ជំរាបសួរបងជំរាបសួរទាំងអស់គ្នាសម្រាប់សប្តាហ៍មុនយើងឃើញមានបេក្ខជនដែលគាត់មានសមត្ថភាពច្រើនហើយសង្ឃឹមថាសប្តាហ៍នេះនឹងមានបេក្ខជនដែលឲ្យ Captain ក៏ដូចជាចាស់យើងបាន surprise ខ្លាំងជាងមុនទៀតហើយខ្ញុំអត់មាននិយាយច្រើនទេខ្ញុំចាំតែមើលហើយចាំមើល Captain ណាបកកែអួតជាងគេបាន Captain ហ្នឹងឯង សម្រាប់ខ្ញុំនៅតែនិយាយពីដដែលខ្ញុំរំភើបហើយខ្ញុំសប្បាយចិត្តដែលមានឱកាសឃើញបងប្អូនមកប្រកួតបញ្ចេញសមត្ថភាពនៅវេទិកា The Next Level ដែលជាកម្មវិធីលំដាប់អន្តរជាតិហើយនៅតែជូនពរបងប្អូនឲ្យផ្ចង់អារម្មណ៍ហើយធ្វើឲ្យបានល្អដើម្បីបង្ហាញសមត្ថភាពរបស់ខ្លួនឯងនៅលើឆាកអន្តរជាតិ ជាបន្តសូមអញ្ជើញចាត់វណ្ដា ជំរាបសួរបងជំរាបសួរ Captain ជំរាបសួរបងជំរាបសួរពួកម៉ាក់ជំរាបសួរ audience ទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនហើយវាជាសប្តាហ៍ទី2ហើយអញ្ចឹងខ្ញុំស្ដាប់ពីអួតឡើងធុញដែរដោយសារតែសប្តាហ៍ទី1យើងបានស្ដាប់ច្រើនយើងដឹងថាភាពខ្លាំងរបស់ Captain របស់យើងគឺយើងស្គាល់ហើយអញ្ចឹងសម្រាប់សប្តាហ៍នេះអ្វីដែលខ្ញុំចង់ផ្ដាំគឺទៅដល់បេក្ខជនសូមឡើងមកជាមួយនឹង confidence ឡើងមកជាមួយនឹង flow ឡើងមកជាមួយនឹង boss ដែលខ្លួនឯងត្រៀមហើយកុំភ្លេចកុំតាក់ឲ្យសោះព្រោះថា raw again យើងមិនចេះតែចុចទេគឺមាន limit អញ្ចឹងខ្ញុំចង់ឃើញទាំងអស់គ្នាមកជាមួយនឹងសមត្ថភាពពិតដើម្បីបង្ហាញឲ្យខ្ញុំស្រួល drop ទៅកាន់ captain ដែលខ្លាំងរបស់យើង អរគុណច្រើនអូខេហើយខ្ញុំចង់ជម្រាបជូនទៅដល់បេក្ខជនក៏ដូចជាប្រិយមិត្តទូរទស្សនិកជនទាំងអស់គ្នាឲ្យបានជ្រាបតាក់ទងជាមួយនឹងប្រាក់រង្វាន់នៅពេលដែលពួកគាត់ក្លាយទៅជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី The Next Level Rap Star គាត់នឹងទទួលបាននៅឱកាសជាច្រើននៅក្នុងនោះគាត់នឹងមានឱកាសធ្វើដំណើរទៅ Empire Studios សហរដ្ឋអាមេរិកដែលមានឱកាសទទួលបាននៅការបង្វឹកក៏ដូចជាការធ្វើការនឹងថតសម្ដែងនៅ Studio ដែលមានជាមួយនឹងឧបករណ៍ទំនើបជាមួយនឹងបច្ចេកវិទ្យាឈានមុខគេជាមួយនឹងសិល្បករក៏ដូចជាអ្នកផលិតតន្ត្រីដ៏ល្បីលំដាប់ពិភពលោកផងដែរមិនត្រឹមតែមនុស្សនឹងទទួលបាននូវកិច្ចសន្យាផលិតចម្រៀងនិងគ្រប់គ្រងអាជីពជាមួយនឹងផលិតកម្មបារមីហើយគាត់ក៏មានឱកាសនៅក្នុងការសហការការងារជាមួយនឹងសិល្បករឈានមុខគេទាំងក្នុងនិងអន្តរជាតិដែលសរុបទឹកប្រាក់ទាំងអស់ចំនួន80លានរៀលហើយនឹងទទួលបាននៅប្រាក់រង្វាន់ពីម្ចាស់ឧបត្ថម្ភធំរបស់យើងគឺ Tiger Beer សម្រាប់បេក្ខជនណាដែលមានភាពលេចធ្លោនៅក្នុងកម្មវិធី level នេះគឺជា level 1 វគ្គ audition ដូច្នេះសូមស្វាគមន៍មកកាន់វគ្គ audition ទាំងអស់គ្នា លក្ខន្តិកៈនៃការប្រកួតវគ្គ audition បេក្ខជនអានខេកសមត្ថភាព rap របស់ខ្លួនដើម្បីតាក់ទាញចិត្ត Captain វាយប៊ូតុង The Next Level បេក្ខជននឹងត្រូវហ្វឹកហាត់នៅក្រោម Captain ដែលប្រើប៊ូតុង The Next Level លើគាត់ប៉ុន្តែប្រសិនបើមាន Captain ចំនួន2នាក់ឡើងទៅធ្វើការចុចប៊ូតុងយកបេក្ខជនចាត់របស់យើងទៅ3រូបគឺជាអ្នកកំណត់វិនិច្ឆ័យថាត
តើគួរត្រូវបង្វឹងក្រោម Captain រូបណាដោយឡែក Captain នីមួយៗមាន Super Power ចំនួន3 1 Super Power Block Captain អាចប្រើប្រាស់ប៊ូតុងនេះដើម្បី block Captain ដទៃទៀតមិនឲ្យមានសិទ្ធិយកបេក្ខជនដែលខ្លួនពេញចិត្តប៊ូតុងនេះគឺអាចប្រើប្រាស់បានមុនពេលចាត់ធ្វើការសម្រេចចិត្តប៉ុណ្ណោះ2 Super Power Steal Captain អាចប្រើប្រាស់ Steal ដើម្បីលួចបេក្ខជនពី Captain ដទៃការប្រើ Super Power នេះគឺបន្ទាប់ពីចាត់បានសម្រេចចិត្តថាឲ្យបេក្ខជននៅក្រោមការបង្វឹករបស់ Captain មួយណា3 Super Power Lock In Captain អាចប្រើ Lock In លើបេក្ខជនដែលខ្លួនពេញចិត្តហើយ Captain ដទៃមិនអាចប្រើប្រាស់ Super Power Steal ឬ Block លើ Super Power មួយនេះបាននោះទេចំណែកឯចាត់ទាំង3ក៏មាន Super Power Roll Again នៅពេលដែលបេក្ខជនសម្ដែងបញ្ចប់ហើយគ្មានការទទួលបានប៊ូតុង The Next Level ចាត់ប្រើប្រាស់ Super Power ដើម្បីផ្ដល់ឱកាសទី2ដល់បេក្ខជននៅក្នុងការសម្ដែងជូន Captain ដើម្បីឲ្យពួកគាត់ធ្វើការសម្រេចចិត្តជាថ្មីម្ដងទៀតសូមស្វាគមន៍មកកាន់ Level 1 where audition ខ្ញុំបានឈ្មោះធីរ៉ាភេរិត AKA Riller ខ្ញុំហាត់ក្បាច់គុណយុទ្ធក្រមខមខ្ញុំហាត់រយៈពេល8ឆ្នាំហើយខ្ញុំមកពីខេត្តព្រៃវែងហើយសប្តាហ៍ថ្ងៃខ្ញុំរស់នៅទីក្រុងភ្នំពេញខ្ញុំមានក្បាច់គុណដែលខ្ញុំចង់លាយបញ្ចូលជាមួយនឹងចម្រៀងដើម្បីឲ្យកាន់តែប្លែកចង់បញ្ចូលក្បាច់គុណមានអាវុធមុខស្រួចមានដៃកែជើងជង្គង់ដើម្បីឲ្យអន្តរជាតិឃើញទៅមួយក៏ខ្ញុំចង់លើកស្ទួយអ្វីដែលជាវប្បធម៌របស់ខ្មែរដែលស្ទើរតែបាត់បង់ខ្ញុំធ្លាប់តែសម្ដែងជាមួយនឹងអាវុធឬការវាយប្រយុទ្ធប៉ុន្តែពេលនេះចម្លែកអីខ្ញុំដូរដៃមកកាន់ម៉ៃឡើង stage ដើម្បីទៅ The Next Level Rap Starខ្ញុំកូនខ្មែរឈាមខ្មែរឈរនៅទីនេះគេហៅថាក្មេងមានបារមីលោកឡាយទីដៃកាន់ម៉ៃឡើង stage make the money បង្កើត unique មាន confidence ទោះរៀនមិនដល់ទី12ខ្ញុំកូនខ្មែរឈាមខ្មែរឈរនៅទីនេះគេហៅថាក្មេងមានបារមីលោកឡាយទីដៃកាន់ម៉ៃឡើង stage make the money បង្កើត unique មាន confidence ទោះរៀនមិនដល់ទី12ហើយគេសួរថាខ្ញុំបាត់ទៅណាខ្ញុំប្រាប់វិញថាខ្ញុំមកធ្វើសក្តិ The Next Level Rap Star ជួឆាយត្រួសត្រាយឲ្យខ្ញុំឃើញពលឺនៃតន្ត្រីព្រះបានចាខ្ញុំធ្វើបុគ្គលល្បីផ្លាស់ប្ដូរវាសនាជាមិននឹងពីសម្ដីរាប់ដោយលឡាហើយខ្ញុំព្រះគូដោយស្តាមើលគេឆ្លុះចក្រវាលនៃសម័យយុគ20 Mama look at me come out cool like that killing all enemy right now I'm on the stage សុំតើមិនបានប្រាប់ម៉ាយកុំគិតច្រើនពេកបាត់ភ្នែកតែមកផ្លែតឃើញខ្ញុំហោះទៅលើមេឃមកទៅចូលរៀនខ្ញុំទៅលើកដុំធំដូរលុយ20000យកមកទៅតែអង្គនេះជារឿងពិតបបិទរឿងជីវិតឆ្លងកាត់រសជាតិដែលគេហៅថាកម្មកររៀបរាប់ជួងអូដើមកោមិនចង់ខ្លាចជាចលករចាប់ដោតទឹកទៅលេអវិសោគេបោះគង់ត្រៃសញ្ញាយ៉ាំសេឡាយកុំតែខ្ញុំកើតព្រោះខ្ញុំមានបារមីហាក់បីដូចទៅសិយុទ្ធធ្លាក់មកលើផែនដីកាន់ម៉ៃឡាស្តេកសិននឹងកើតថានៅវិញវិវត្តជាកវីសតវត្សទី20ក្រាបដៃមុំហើយទៅមុខខ្ញុំឡើងតាន់ឈាមដាក់ប្រយុទ្ធកាន់អាវុធកាន់នៅខាន់ខ្ញុំមិនដុសស្មារតីព្រឹកជ័យវរ្ម័នហើយកំតិច enemy ពូណាត់ឡាយចង់ប្រឆាំងអត់សមត្ថក៏បានដល់ក៏លេទៅហ្វៃក្មេងមិនចប់គុំតំណាមនេះឆាយខ្ញុំចាក់ចេញពីផ្ទះព្រោះនឹងចាក់ដូចសម័យក្មេងឆ្លប់អ្នកព្រោះកំពះពួកកំរៃឆាញ់ទៅឆ្ងាយពីកន្លែងមិនឲ្យម្លាយនៅទៅមេឃទៅសខំមកទៅមេឃបើកថៃវាឆាំឡើងទៅគោលតែមិនមែនជាកន្លែងខ្ញុំព្រៀបដូចខ្ញុំពេចតែលើតុឲ្យគេឆ្នៃ Next to the top Next to the champion ដល់ថាខ្ញុំមានពេលដែលឈរលើសង្វៀនចាត់ខ្ញុំមួយងាយដូចសាច់ស្លែកឃ្លៀនហើយខ្ញុំមានអំណាចព្រៀបដូចជាទៅហ៊ានរឿងថ្ងៃស្លាប់ទៅប្រយ័ត្នទៅពៀនចង់ខ្លាចជាអ្នកមានតែកំណត់អត់មានតែសម្ដីខ្ញុំមិនម៉ាត់ឆានទៅធូរបដមាត់ពេលទៅ flow ខ្ញុំរសាត់កើតទៅជាលុយមួយលានកូនខ្មែរឈរនៅទីនេះគេហៅថាក្មេងមានបារមីលោកឡាយទីដៃកាន់ម៉ៃឡើង stage make the money បង្កើត unique មាន confidence ទោះរៀនមិនដល់ទី12ខ្ញុំកូនខ្មែរឈាមខ្មែរឈរនៅទីនេះគេហៅថាក្មេងមានបារមីលោកឡាយទីដៃកាន់ម៉ៃឡើង stage make the money បង្កើត unique មាន confidence ទោះរៀនមិនដល់ទី12What's up man What's up Oh my god គេហៅថាក្មេងមានបារមី Look like this បាទជាដំបូងខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះធីរ៉ាភេរិត AKA Riller ធ្វើបានល្អមែនតើហើយ energy ពីដំបូងហើយណាអាកតុយគឺដាក់ link គ្នាហ្មងជាពិសេសអាចុងក្រោយមិញសូមមកចុងក្រោយម្ដងទៀតមើល
ចុងក្រោយ កំណត់ខ្ញុំការទូកជំនាញបារមីហាក់បីដូចទេពសយុទ្ធធ្លាក់មកលើផែនដីកាន់ម៉ៃឡាស្តេកសារឿងគឺថានឹងបីខ្ញុំវិវត្តជាកវីសតវត្សទី20ក្តាប់ដៃអមមឲ្យទៅមុខខ្ញុំឡើងតាន់ឈាមអ្នកប្រយុទ្ធកាន់អាវុធកាន់បខណ្ឌខ្ញុំមិនដុសស្មារតីព្រោះចៃវត្តមានឲ្យកំទេចតែនឹងមីពូណាដៃចំប្រឆាំងអត់សមត្ថក៏បាត់ដល់កលេទៅហ្វៃក្មេងមិនចាប់កុំទៅណាវិរិឆាយខ្ញុំចាក់ចេញពីផ្ទះព្រោះចាប់ដោយសម័យក្មេងធ្លាប់ម្នះព្រោះកំពះព្រោះកំរៃចាញ់ទៅឆ្ងាយពីកន្លែងមិនឲ្យតម្លៃទៅមានដីស្ខឹមឲ្យតែមេឃបើកថ្ងៃឲ្យបិឆាំឡៃទៅគោលធ្វើមិនជាកន្លែងឲ្យខ្ញុំប្រៀបដូចដំពេចដែលលតុកឲ្យគេឆ្នៃលយមែនតានចាឥឡូវនេះគឺធ្វើឲ្យនេះខ្ញុំកាត់តែចង់ដឹងបន្ថែមថាតើសប្តាហ៍នេះតើបងអូនធ្វើការមានមុខរបរអីឬមកកណ្ដាលសិក្សាចាសំជេងបាទមកសម្រាប់ខ្ញុំបញ្ចប់ការសិក្សាតែខ្ញុំមាន skill មួយខ្ញុំធ្វើជា tattoo artist ជាងសាក់ tattoo artist បាទហើយមានមួយទៀតបងក្បាច់គុណខ្ញុំហាត់ក្បាច់គុណខ្មែរយុទ្ធក្រមខំអូ That's why ចុងក្រោយមិនមកឃើញហុំលយមែនទេឃើញដើរចេញពីខាងលើមកខ្ញុំអត់ជឿជាក់មកខ្ញុំគិតថាអូប្រហែលជាអត់មាន confidence ក្នុងការ perform ប៉ុន្តែនៅពេលដែលគាត់ឈរទៅដល់កន្លែងនេះហើយចាប់ផ្ដើមដូរ flow ចាប់ផ្ដើមដូរឲ្យគឺគាត់ទៅហើយអាហ្នឹងដូចម៉ូតូយើងទៅប្រឆេះដំបងម៉ាស៊ីនវាអត់ទាន់ទៅមកបងប៉ុន្តែ performance មិនធ្វើឲ្យខ្ញុំ wow ហើយខ្ញុំមានតែមួយសំណួរដែលចង់សួរបន្ទាប់ពី stage មួយនេះហើយមានមហិច្ឆតាអីគេទៅថ្ងៃមុខបាទបងសម្រាប់មហិច្ឆតាខ្ញុំចង់ខ្លាចជា rap star ម្នាក់ដែលមាន MV ដូចជា movie Hollywood មានក្បាច់គុណនៅក្នុងហ្នឹងបងគាត់មាន hook គាត់មាន verse របស់គាត់ដែលគាត់ arrange មកអត់ឲ្យយើងទៅស្ដាប់ទៅវា repeat ដែរពេកដែលថាយើងមិញហ្នឹងគាត់ arrange មិញហ្នឹងគឺថាយើងស្រួលស្ដាប់ឆ្ងាញ់ហ្មងវាឆ្ងាញ់ហើយសំណាងដែរនេះ captain ដែលថាចុចឲ្យគាត់បើអត់ចុចមិញចោលបាត់ហើយអត់ចុចមិញខ្ញុំឆេះហ្មងហើយបងបន្ថែមមកចំណុចអ្វីដែលពិសេសបងអូនណាដែលសារតែអូនមានចូលចិត្តគូគំនូទៅអត់តន្ត្រីដូចគ្នាការតៃនិពន្ធដូចគ្នាការសរសេរប្រូដូចគ្នាគំនូកាន់តែផ្ចិតផ្ចង់កាន់តែឧស្សាហ៍កាន់តែស្អាតទៅទេប្រូចម្រៀងដូចគ្នាចឹងព្យាយាមរើសពាក្យពេចន៍ឲ្យកាន់តែល្អជាងនឹងទៀតអូននឹងទទួលបានជោគជ័យកាន់តែខ្លាំងអូខេហើយមុននឹងបង3នាក់សម្រាប់ចិត្តសុំសួរទៅកាន់ Captain សិនថាប្រសិនបើបានគាត់ជាកូនក្រុមរបស់ខ្លួនយើងនឹងដកខាត់គាត់របៀបម៉េចយើងមើលភាពពិសេសរបស់គាត់មានហើយថាតើយើងបន្ថែមអ្វីឲ្យគាត់ប្រសិនបើយើងបានគាត់ជាកូនក្រុមខ្ញុំគិតថាគាត់ធ្វើភ្លេងយូរហើយធ្វើចម្រៀងយូរហើយខ្ញុំក៏ជាជើងចាស់ម្នាក់ដែរធ្វើភ្លេងផងធ្វើចម្រៀងផងនិងយល់ពីការងារនៅក្នុង studio ផងលើឆាកផងហើយគាត់នេះគឺជាលើកទី1របស់គាត់នៅលើឆាកហើយបើសិនជាគាត់បានមកខ្ញុំគាត់នឹងបានអីបន្ថែមទៅបំពេញចន្លោះប្រហោងដែលគាត់មាននឹងគាត់មាន flow មួយដែល international អាចស្ដាប់បានច្រើនហើយខ្ញុំគិតថាពាក្យ clear នៅក្នុងហ្នឹងបើសិនជាយើងលេងថែមភាសាទៀតខ្ញុំគិតថាបទនេះវាអាច reach out ទៅ international ច្រើនហើយបើសិនជាបានខ្ញុំនឹងជួយ Reeler នៅខាងហ្នឹងហើយក៏ឲ្យ Reeler confident ជាងមុននៅលើឆាកផងដែរខ្ញុំគិតថាពេលដែលយើងត្រូវលេងជាមួយ choreography ឬក៏ជាមួយអ្នករាំអ្នកអីអាហ្នឹងគឺយើងត្រូវដឹងថាកន្លែងណាដែលយើងត្រូវដក clear ខ្លះឲ្យអ្នករាំគេលេងឲ្យ hype ជាមួយយើងហើយយើងនឹងទុកដង្ហើមរបស់យើងទុកទៅកន្លែងទៅរះពេលប្រូរះហ្មងគឺកន្លែងហ្នឹងសំខាន់មែនទែនហើយរះយើងមិនចាំបាច់រះទៅជាមួយគេទេយើងរះមកអង្គុយរះឲ្យគេ hype ឲ្យយើងខ្លាំងជាងហ្នឹងទៀតអូខេខ្ញុំគិតថាអាហ្នឹងខ្ញុំនឹងអាចផ្ដល់ឲ្យ Reeler នៅក្នុងកម្មវិធីនេះបានអរគុណច្រើនឥឡូវនេះគឺជាពេលវេលាសំខាន់មួយដែលចាត់ទាំង3ធ្វើការសម្រេចចិត្តជ្រើសរើសតើ Reeler ស័ក្តិសមជាមួយនឹងកូនក្រុមរបស់ Captain Room Oh my god នៅពេលនេះ Captain You High Block Captain Vito High Reeler មិនអាចខ្លាយទៅជាកូនក្រុមរបស់ Captain Vito បានទេសូមចូលរួមសោកស្ដាយចា Vito កុំតន់ភ័យទេពីព្រោះនៅសល់មាន Captain You High ហើយនិង Captain Vin Vito ទៀតចាប៉ុន្តែដោយឡែក Vito គឺមកទូចដែរបងវគ្គហ្នឹងគឺគាត់អត់អាចជ្រើសរើសយកអរេ Vito មុខហ្នឹងមុខគេប្លុកហ្មងមុខហ្នឹង2សប្តាហ៍ហើយគឺគេប្លុកទាំងអស់ឥឡូវនេះឃើញថាចែករបស់យើងទាំង3នេះគឺគាត់នៅតែមិនទាន់ច្បាស់នៅឡើយខ្ញុំមើលមុខវណ្ណដាដឹងឥឡូវសុំហៅមួយទៀតបានអត់ហៅឲ្យខ្លាំងមួយ
នៅក្នុងការសម្រាប់ចិត្តថាតើ Reeler នឹងចូលទៅកាន់ក្រុម Captain មួយរូបណាចាសូមអញ្ជើញ បាទសម្រាប់ Reeler ខ្ញុំឃើញថាគាត់ចេះក្បាច់គុណចេះអីទៀតវាជា benefit មួយដែរសម្រាប់ show យើងបន្តទៀតហើយខ្ញុំនឹងបោះឲ្យទៅអ្នកដែលគាត់ចង់បាន Reeler ខ្លាំងហើយខ្ញុំគិតថាគាត់នឹងអាចតខាត់ Reeler បន្តទៀតបានអញ្ចឹងខ្ញុំសូមបោះ Reeler ទៅឲ្យ Captain យូហើយ Homo Sato Reeler ខ្លាយទៅជាកូនក្រុមរបស់ Captain Yu Hai ដូច្នេះសូមចូលរួម Homo Sato សម្រាប់ Reeler Go to the next level សូមជូនជូន Reeler ទាំងអស់គ្នា សុំតបងអត់ខឹងបងណាអីបងអត់មើលមកទៀតលែងនិយាយលែងចង់និយាយហើយវីតូ ឥឡូវចាំអាន block ឲ្យ send friend request ទៅវិញ ធម្មតាទេតែយើងខ្លាំងត្រូវបានគេ block រហូតចឹង ចេះលើកទឹកចិត្តខ្លួនឯងចឹងល្អ block តទៀត យូរហើយកុំសុំទោសនៅសមរភូមិយើងអាចសុំទោសបានទេ សុំទោសពេលវាយហើយបង អូវាយហើយបាទ អានេះជឿបង នេះហៅវាយឲ្យលួងខាងក្រោយហ្នឹងវាយឲ្យឯង វាយស្មើមកអាពោះ អូខេ វាយឲ្យលៀបប្រេងកាឡាហើយបង មិនចង់ប្រយុទ្ធតតែកុំចូលលើក្នុងសមរភូមិ ត្រឹមត្រូវ តែនៅក្នុងសមរភូមិគឺត្រូវតែប្រយុទ្ធដែរ ត្រឹមត្រូវ ចាឥឡូវនេះឃើញថាតនទស្សនិកជនរបស់យើងកំពុងតែ hype ដូច្នេះក៏សូមជួបជាមួយនឹងបេក្ខជនជាបន្តដូច្នេះសូមហើយឆាចេញមក លែងចង់ហៅវាបើនាងរំដេកបាទសិននំព្រមជាមួយបងចាំបង Oh no សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card ខ្ញុំជាកម្មករអង្គចាក់ខ្ញុំចង់និយាយថាទោះខ្ញុំអត់ចេះអង់គ្លេសមែនតែក្មេងអង្គចាក់ម្នាក់នេះអាចមកជន់ឆាក The Next Level Rap Star នេះបានខ្ញុំបានចង់ជេ AKA JX ខ្ញុំមកពីខេត្តព្រៃវែងភូមិកងដែរយើងហ្នឹងប្រតិភិច្រើនខ្ញុំធ្លាប់ឮគេនិយាយថាដាក់អង់គ្លេសទៅវាឡយអញ្ចឹងហ៎បងតែខ្ញុំអត់គិតចឹងខ្ញុំគិតថាប្រតិភិខ្មែរក៏បានដែរបងឡយដូចគ្នាភាសាខ្មែររបស់យើងព្រោះទេបង So hard to make it here ការស្លៀកពាក់មួយរៀលឡាមកមិនស្រ័យជំទាវស្លៀកខោលហែកមកពីណាបែកខ្ញុំក៏ប្រថាមកពីខេត្តពុកនាំគ្នាដៀលខ្ញុំចង់បង្ហាញសមត្ថភាពឲ្យអ្នកទាំងខ្ញុំបានឃើញក៏ដូចជាអ្នកដែលធ្លាប់តែមើលងាយខ្ញុំដែរបងខ្ញុំចង់ប្រាប់ប្រកាន់គាត់ថាអ្នកឯងធ្លាប់មើលងាយឥឡូវមកដល់នេះមកថ្ងៃនេះជឿជាក់លើខ្លួនឯង50 So hard to make it here ការស្លៀកពាក់មួយរៀលឡាមកមិនស្រ័យជំទាវស្លៀកខោលហែកមកពីណាបែកខ្ញុំក៏ប្រថាមកពីខេត្តពុកនាំគ្នាដៀលមានណាហូបខ្ញុំកាន់មេក្រូសំឡេងផ្ទះដៃជាតម្លៃនៃ Snow ធ្វើក៏រាល់ថ្ងៃជាតម្លៃនៃចំណូលបដូរមកចាប់ក្តីសម័យព្រោះម្នាក់ឲ្យបភ្នោយរងចាំពេលនេះមកជាយូរតែនៅឃើញទេលើខ្ញុំគូខ្ញុំជាក្មេងម្នាក់ខិនខំតស៊ូធ្វើដើម្បីតែជំនះទៅកាពះបានធូអ្នកណាក៏ដោយក៏មិនសល់ដល់ពេលហើយក្រតែមុនហើយនឹងក្រោយគន់តែស្លាប់ដូចគ្នាខ្ញុំមកឆាដៀលថាអញអត់កំណត់តែវិញរ៉ាប់មិនកើតបើតែអត់មកអញឈៀលដំបងមិននិយាយធម្មតាបើមិនដល់យូរទៅវានិយាយកាន់តែភ្លើហើយក៏បានតែមាត់ឡើងមកធ្វើអញមើល Flow ញ៉ៃបានតែនិយាយហើយបើក៏ទៅអួតរាល់ថ្ងៃបានតែស្គាល់អញមិនដែរគឺឯងល្អនិយាយបែបកំពុងកស៊ូទៅអីជាតម្លៃក្រោយហើយក្រោយបើសិនជាអ្នកមិនហ៊ានបើមិនដឹងអីទាំងអស់ខ្ញុំអ្នកបងរៀនលះបងចង់ក៏លះគឺទៅភាពវិជ្ជមានគ្រប់ច្រឡោះគ្រប់កលៀនសិតតែអាចច្រកភ្លៀង Fight back on enemy ដែលធ្លាប់តែមើងងាយមីទុកតែជំនាញដំបងសោះមុខវាលេះលោះដូចខ្លាចខ្ញុំដល់ទី
ធ្វើអីក៏បាននៅតែមានដើម្បីចោលគុំនៅផងពីនៅស្អែកព្រោះអនុដែលឆានធ្វើអីក៏បាននៅតែមានផលចំណេញនៅគេមកដេញចាំឲ្យយកទៅកសាងលឿនតែក៏ខ្លាំងព្រោះតែមានខ្សែនៅក្នុងបេះសណៃប៉ះចំបងបាយចូលទុំសម្រាមខ្ញុំជានៅខ្លាំងមកពីស្រែខេប្រវែងមកប្រកួតមកបញ្ចេញអាមិនមែនវីតាម៉ាញប្រឹងតែពីបាត់ដេកទៅទេឥឡូវក៏ទៅទេប្រឹងតែពីតូចរហូតដល់ខ្លួនកំឡន់នៅតែគ្មានស្ទល់អីសោះ Oh I want the wrong way ខ្ញុំជាកអ្វីទៅនឹងការពីសិនដល់ខ្ញុំរៀនខ្មើឯសិនដាប់ជាទៅជាពុនរងតែបើធូរខ្ញុំរៀនពីជាញ៉ាំ flow ផ្ញើសម្លេងតែបើយកឡើងទៅដល់ថាប្រពីធ្វើជាមនុស្សត្រូវតែហ៊ានលេងពីខ្ជាប់បើសិនជានៅទៅស្នេហ៍ទៅទំនាក់អីអញ្ចឹងគ្មានអ្នកណានៅលើលោកនេះធម្មតាចាញ់កំពុងវិជ្ជាពីតែដល់ជួបព្រេនេះប្រមាញ់អ្នកបើភ្លើនៅកុំមកខ្ញុំនឹងទុកជាសម្លាញ់បើសិនជាអ្នកឯងបាត់ប្រកបណាខ្ញុំពួកមនុស្សជារកសាទីបិទពឺមកកំចាត់មកបន្លំធ្វើជាព្រីទៅជន់មានបែបប្រមាថខ្ញុំរ៉ែមួយនឹងហើមង្គត់គាត់កឡើងចាំមើលខ្ញុំមានអីទៀតចេញពីខេត្តមករីធាននេះដើមមកតាឯងអត់មានគ្នាទោះបីដួលក៏ខ្ញុំមិនឈប់ងើបវាយសំរកដូចលីលៀងជាមកដល់នេះគឺខ្ញុំផ្ដៃបដោលទ្ធផលគឺ so hard to make it here ការស្លៀកពាក់មួយរៀលឡើងមកមិនស្រ័យជំទាលស្លៀកខលហែកមកពីណាបែកខ្ញុំក៏ប្រតែមកពីខេត្តពុកកនាំគ្នាដៀលមានណាហូខ្ញុំកាន់មេក្រូសម្លេងផ្ទះដៃជ្រឹមឡៃនៃស្នូធ្វើក៏រាល់ថ្ងៃជ្រឹមឡៃនៅចំណោបដោមកចាប់នេះសម័យព្រួនអ្នកឲ្យបំផ្លោSo hard to make it here, So hard to make it here, Oh my god Oh my god Wow Oh my god man This is what everyone needed មកវល់មកជុំមកមរៀលមែនអត់ នៅពេលដែលឈរមកដល់កន្លែងចំណុចមួយនេះហើយមរៀលទៅជាមលៀនការស្លៀកពាក់របស់ក្រៅខ្លួនអត់ប្រយោជន៍ talent ពេញខ្លួន Oh my god វណ្ណា Oh my god ចូលអាប្រូគាត់ទៅថាពីមុនដៃតទេឥឡូវនៅតែតទេថែមឲ្យគាត់វិញកន្លែងហ្នឹងបើហិតតែខ្លាំងទៀតខ្ញុំស្រឡាញ់កន្លែងហ្នឹងព្រោះគាត់កំពុងតែ stand up គាត់រៀលបងគាត់រៀលតែមកដល់នេះហើយមិនមែនតែទេ Captain យើងចុចយក3នេះ you know អត់លេងសើចទេ Wow ចាឥឡូវនេះនាងខ្ញុំក៏ចង់ឲ្យបងប្រុសជួយណែនាំឈ្មោះទៅកាន់ទស្សនិកជនរបស់យើងចាសូមអញ្ជើញ ជម្រាបសួរខ្ញុំបាទឈ្មោះយ៉ងជេ AKA JX យ៉ាវចាឃើញថានៅក្នុងប្រូបទចម្រៀងហ្នឹងដូចជាមានភាសាអង់គ្លេសណាបកកាអង់គ្លេស អត់ទេបងអង់គ្លេសភាគច្រើនខ្ញុំយកចេញមកពីហ្គេមបងហើយយកចេញពីហ្គេមហ្នឹងតែខ្ញុំលុបពាក្យពីបេម៉ាត់ចោលខ្លះខ្ញុំថែមខ្លួនឯងពាក្យដែលខ្ញុំចាំយកបងដូចជាពាក្យអីគេខ្លះដែលយកចេញមកពីក្នុងហ្គេមដូចជាពាក្យមួយហេរ៉ូរបស់ Lancelot គាត់និយាយថា I'm a man with the soul ហើយខ្ញុំលុប soul ចេញខ្ញុំដាក់ម៉ាញបង ឆ្នៃប្រឌិតខ្ពស់ឡើយម៉ែនេះបានចំជាថាការលេងហ្គេមអត់ប្រយោជន៍គាត់លេងហ្គេមអត់ប្រយោជន៍ទេណាឃើញទេលេងហ្គេមរបស់គាត់គឺចំណេញមែនតើហ្មងអានេះគេហៅថាឆ្នៃប្រឌិត creative មែនតើហ្មង JX បងមើលប្រវត្តិដូចជាធ្វើការខាងផ្នែក ជាឱកាសពិសេសដែល Captain Vito បានធ្វើការ lock in ដើម្បីយកបេក្ខជន JX ហើយ Wow that's cool man Oh my god it's too late Oh man នេះគឺជាលើកដំបូងហើយដែល Captain Vito ប្រើ Super Power Lock In ទៅលើបេក្ខជន Captain ឲ្យប្រើប្រាស់ Lock In ដើម្បីយកបេក្ខជនផ្ដាច់មុខចូលមកកាន់ក្រុមរបស់ខ្លួនមានអារម្មណ៍យ៉ាងណាដែរអូនឥឡូវនេះគឺយើងបានស្គាល់ជាមួយនឹង Captain របស់យើងអូននឹងចូលទៅកាន់ក្រុមរបស់គាត់ឥឡូវនិយាយពីអារម្មណ៍ខ្លួនឯងតិចមើលសប្បាយចិត្តបងព្រោះគិតពីផ្ទះមកឲ្យថានឹងយកគាត់ It's like a dream come true Oh my god ដូចបណ្ដានិយាយគាត់ថា talent អត់មានត្រូវការមើលអីទៀតទេ talent មានទេព្រោះគាត់អាចឆ្នៃចេញពីក្នុង game និយាយមកបានគឺ boom សាហាវមិញ plan ខ្ញុំចង់ធ្វើអីមួយប៉ុន្តែខ្ញុំភ្លឹកមើលគាត់ចាអូលយងាកមើលម៉ូតូ និយាយទៅកំពុងតែនេះកំពុងតែស្ដាប់ពីគាត់ឲ្យបានច្រើនស្ដាប់ចើគ្រប់ដល់យោបល់អីវីតូលេងខុសយូរហើយចឹងរហូតហ្នឹងយូរហើយខ្ញុំគិតដូចគ្នាដែរតែខ្ញុំគិតថាចេះ
គេយកលើចឹង តើ JX រៀន rap រៀនសរសេររៀនអីហ្នឹងតាំងពីពេលណាហើយអីគេដែលជំរុញទឹកចិត្តឲ្យរៀននៅខាងហ្នឹង អត់មានអីទេបងខ្ញុំគិតថាធ្វើខាងហ្នឹងខ្ញុំស្រឡាញ់ខាងហ្នឹងខ្ញុំគិតថាខ្ញុំធ្វើគ្រប់យ៉ាងដើម្បីឲ្យតែចូលបានចូលសិល្បៈបានចុះបងនិយាយទៅចង់ខ្លាចជាតារាបង អូ លយ បទចម្រៀងមិញហ្នឹងគឺតាក់តងជាមួយនឹងអូនចង់អូននិយាយថាខ្លួនឯងហ្នឹងមរៀលអូនគ្រាន់តែស្លៀកពាក់មកហ្នឹងដើម្បីឲ្យស៊ីជាមួយនឹងបទចម្រៀងរបស់យើងឬមួយក៏អូនពិតជាត្រូវការស្លៀកបំពាក់ដៃលយជាងនេះប៉ុន្តែអត់មានលទ្ធភាព បាទបងខ្ញុំអត់មានលទ្ធភាពបង ឥឡូវមានហើយមកលៀនទេឥឡូវមិនមែនមរៀលទេ បើអូនចង់ខ្លាចជាតារាហើយបងអូនត្រូវការសម្លៀកបំពាក់សម្រាប់មកហូ show នេះបងធានារ៉ាប់រងបងអូនមកស្អាត បងមានកៅអៅ hit ឲ្យបងអូនបងមិនមែនរងចែប៉ុន្តែបងមានកៅអៅ hit សម្រាប់បងអូនស័ក្តិសមជាមួយបងអូនមក អេវារៀងនៅរបបប៉ុនគ្នាដូច្នេះសូមចូលរួមអបអរសាទរ JX ខ្លាចទៅជាកូនក្រុមរបស់ Captain Vito សូមចូលរួមអបអរសាទរសម្រាប់ JX Go to the next level That's my man That's cool man Yeah Oh almost Sato Yeah go to the next level Oh my god ហារ authentic សាហាវអ្វីជាខ្លួនគាត់សាហាវអ្វីជាខ្លួនគាត់សាហាវ Real ខ្ញុំបាទឈ្មោះសុគីហ្វីឡាណា AKA Fin មកពីភ្នំពេញពេលទំនេរខ្ញុំចូលចិត្តនៅ studio ដើម្បីធ្វើភ្លេងហើយនឹងរៀន mixing ហើយធ្វើបទចម្រៀងនៅក្នុងបន្ទប់ studio ខ្ញុំហើយពេលខ្ញុំ stress ខ្ញុំចូលចិត្តទៅកោះនារាដើម្បីយក feeling មកធ្វើចម្រៀងទៀតថ្ងៃនេះខ្ញុំមានបទដែលមានចង្វាក់សប្បាយជាមួយនឹង lyric ចលើមហើយយើងអួតអាងពីខ្លួនឯងដែរម៉ាក់គឺជាមនុស្សដែលចិត្តស្និទ្ធជាងគេនៅក្នុងគ្រួសារគាត់គឺជាមនុស្សដែលគ្រប់គ្រងខ្ញុំនៅក្នុងវិស័យចម្រៀងខ្លាំងជាងគេប៉ុន្តែមួយឆ្នាំមុនគាត់បានចាក់ចេញពីខ្ញុំធ្វើឲ្យការរស់នៅរបស់ខ្ញុំប្លែកខុសធម្មតាដោយសារតែឥឡូវខ្ញុំនៅតែពីរអ្នកបងប្អូននៅក្នុងផ្ទះហើយទាំងអាហារដែលធ្លាប់ញ៉ាំអាហាររបស់ម៉ាក់ឥឡូវក៏ត្រូវទិញគេជាមួយប្អូនថ្ងៃនេះខ្ញុំមកជាមួយនឹងភាពជឿជាក់យ៉ាងខ្លាំងចំពោះខ្ញុំនឹងធ្វើឲ្យម៉ាក់ខ្ញុំនៅក្នុងបេះដូងខ្ញុំនៅលើមេឃឲ្យគាត់មើលសូបានឃើញអូនកំពុងតែក្រលែងចង់ហៅវាពៅអូននាងមករំលេងបាទសិននំព្រមជាមួយបងចាំបងនាំអូនកលែងនៅពុកបាទនិយាយរឿងរ៉េបបងរ៉េបមិនដែលព្រោះសង្សារចាស់អូនវារ៉េបមិនសូវស្ទាត់កម្លាំងបងស្ទុះព្រោះអូនមិនអាចគាត់ប្រៀបដូចកម្លាំងបាល់តែបងទាត់ក្មេងនិយាយចង់ធ្វើកវីក្មេងនិយាយចង់ធ្វើសេដ្ឋីវិទាញពេលលេងមកឡើងហុយបើដាប់ខ្ចីតែខ្ញុំខ្លឹមក្មេងកំហុយកំពុងក្រហមមិនកាសសំនៀងឯងឡើងឈ្ងុយខ្ញុំខំគុំសំលេងបង្ហាក្នុងត្រចៀកមិនឲ្យដូចអាឈឹមមកចង់ឲ្យវាមកគៀវាតម្លៃដែលសតឲ្យវាថ្លៃជាងមាសមើលមុខឲ្យហើយនេះជាកវីលេងវានេះទុកខ្ញុំជាកំណាំឲ្យយកបេះដូងយកទៅអង្រោះឲ្យខ្ញុំមើលទៅវីដូចជាផ្លៃខ្ញុំចង់តែហើយឲ្យជីបុបាទនេះគេរឿងញ៉ាំនោះមកចេះទុកស្ពួតបើសិនជាអូនចាប់អារម្មណ៍ចាប់បងញ៉ាំអូននឹងវាជួន like wow ខ្ញុំទៅទៀតសំណេរកំពុងតែឆារបស់សំណេរមានជីវិតជាខ្ញុំទៅទៀតគេនេះមកឈរលើឆាបងហាញស្នៀមកមិនថែបជាបើសិនជាកាប់តែនគឺជានារីភេទខ្ញុំរ៉ាប់មិនទេហើយនេះជួយយកបេះដូងចេញពីឆាខ្ញុំសុំនាងរៀបការយើងសាស្ត្រាហើយស្រឡាញ់អូននឹងកូនយកអូនមកក្រែបបោះចម្រៀងឲ្យនាងយកទៅសេត about down this flow and they clap ហើយនេះជាសំណេរសំនៀងចម្រៀងរបស់បរមសិនរ៉ាប់ចង់ហៅវាពៅនាងមករំលេងបាទសិននំព្រមជាមួយបងចាំបងនំអូនកលែងទៅបាទនិយាយពីរឿងរ៉េបបងរ៉េប
មិនដែរព្រោះសង្សារចាស់អូនវារ៉េមិនសូវស្ទាត់កម្លាំងបងស្ទុះបងមិនអាចខត់រៀបដូចកម្លាំងបើតែបងទាត់អូបាទចុងក្រោយវិញស៊ីមួយជើងបាទចំកណ្ដាលមុខខ្ញុំបដ ாய் ណា ហេអូនិយាយមកគ្រាន់តែចេញមកថែប DJ ក្តាប់ហ្នឹងព្រៀនសាហាវមែនអត់ DJ ក្តាប់អត់ទេនិយាយគ្រាន់ឃើញមកដងហ្មងអូនប្រូចេញមកព្រៀននារីហ្មងអាកន្លែងមិញបើសិនជា Captain ជានារីមិញមិនសិន Captain គឺជានារីពេទ្យខ្ញុំរ៉ាប់អត់តាក់ឲ្យចុចយកបេះដូងតែដល់ពេលចៃដល់សិនតែប៉ប៉អញ្ចឹងមិនទៅឥឡូវនេះចង់ឲ្យបងអូនណែនាំខ្លួនទៅកាន់ទស្សនិកជនរបស់យើងចាសសូមអញ្ជើញបាទខ្ញុំបាទឈ្មោះសុធីហ្វីឡាណា AKA Fin មកពីទីក្រុងភ្នំពេញគឺថាធម្មតាម្ដងយើងម្ដងគេអាហ្នឹងម្ដងយើងម្ដងគេអូខេ Captain Vito Block Captain យូហៃបាត់ទៅហើយ So sad man តោះឥឡូវគឺយើងកលែកមកមើលយូហៃវិញក្មេងតូចតើកំពុងតែគិតអ្វីដែរនេះមិញ Fin ញ៉ាខ្ញុំបានដល់ពេលខ្ញុំ reply story ម៉ូតូ block ខ្ញុំចោលបាត់យកទូរស័ព្ទគេ block ហ្មងចេញមកវីតូប៉ុន្តែហេតុអីបានជាវីតូគិតថាត្រូវតែ block យូហៃចឹងតាមពិតខ្ញុំដឹងតែបានមកខ្ញុំឯងតែខ្ញុំចង់ block គាត់ឲ្យគាត់មានអារម្មណ៍ថាទទួលអារម្មណ៍ថាពេលគេ block ទៅវាមិនខ្មិច That's it ខ្លីខ្លឹមចាអ្នកនេះចង់និយាយចឹងគេមកទៀតហើយមើលតែដំណើរដើរមកមកជាហ៊ានស្មើខ្ញុំ2ជាហ៊ានហ្នឹងមកជាហ៊ានជាមួយនឹង confidence ខ្ញុំស្រឡាញ់មែនតើមាន style ជាខ្លួនឯង I love your face Thank you បង cool ហើយប្រូលមិញញ៉ែញាក់សាច់ទៀតគាត់ថាខ្ញុំប្រឹងស្ដាប់បន្តិចដោយសារតែបើលើក្រោយយើង perform សុំ microphone នៅជិតមាត់កុំព្យាយាមដាក់វាចុះក្រោមពេកមានតែពាក្យជូនពរសង្ឃឹមតែបានជោគជ័យទៅកាន់វគ្គបន្ទាប់អរគុណបងស្ដីបងអត់សូវបានចាប់ lyric ហ្មងទេប៉ុន្តែបង vibe ជាមួយអនឡាញដោយសារបងចូលចិត្ត character របស់អនឡាញបងចូលចិត្ត style របស់អនឡាញវាមានភាពជាខ្លួនឯងរបស់អនឡាញហើយបងឃើញពេលអនឡាញដើរមកជាមួយនឹង star power អនឡាញមាន star energy ហើយ performance ឃើញថាអត់មានភ័យទេ confident ចេះលេងមួយ audience ហើយមាន pro ចេះចាក់ captain បានបន្តិចទៀតសុំសារមែនទេបងខ្ញុំចូលចិត្តដល់ពេលគាត់មកចង្កេះគាត់បវល់3ឲ្យ60ដឺក្រេទន់យើសុំមើលមួយទៀតបានអត់សុំមើលមួយទៀតបានអត់តែហមដែរបងសូបានឃើញអូនកំពុងតែក្រលែងចង់ហៅវាពៅអូននាងមករំនេះបាទសិននំប្រមជាមួយបងចាំបងនាំអូនកលែងនៅពុកបាទនិយាយរឿងរ៉េបបងរ៉េបមិនដែរព្រោះសង្សារចាស់អូនវារ៉េបមិនសូវស្ទាត់កម្លាំងបងស្ទុះព្រោះអូនមិនអាចគាត់ប្រៀបដូចកម្លាំងបើតែបងទាត់អូវ៉ាវអូខេឥឡូវនេះសូមជម្រាបអបអរសាទរសម្រាប់ Fin ខ្លាចជាកូនក្រុមរបស់ Captain Vito Hey Good job Wooអបអរសាទរ Fin go to the next level Everybody make some noiseជានាដការីអូលយខ្ញុំមិនដែរគិតថា rap យើងអាច expand ទៅកាន់គ្រប់គ្នាសូមស្វាគមន៍មកកាន់ទំព័រសក្តារថ្មី 5G Visa Card
តែសិក្សាជាទីមេត្រីស្វាគមន៍មកកាន់វគ្គបន្តនៅក្នុងកម្មវិធី The Next Level Rap Star ពីកម្មវិធីសូមអនុញ្ញាតអរគុណដល់ម្ចាស់អ៊ំធំក្រុមហ៊ុនស្រាបៀរ Tiger and Cake Your Tiger អរគុណអ្នកសហការឧបត្ថម្ភក្រុមហ៊ុន Selcard Digital Life Connected អរគុណដល់ Please Petroleum Cambodia Together We Can ចាឃើញថាយើងក៏បានជួបជាមួយនឹងបេក្ខជនខ្លាំងៗជាច្រើនរូបណាស់មកហើយឥឡូវចង់ជួបបេក្ខជនបន្ទាប់អត់កាលណាចង់អត់ចង់ប៉ុណ្ណាហូរមួយមើលសូមให้ឆាចេញមកនាងខ្ញុំឈ្មោះអឹមសេដាត AKA ជូទីម៉ាសប្តាហ៍ថ្ងៃជានិស្សិតឆ្នាំទី3មកពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈក្តីសម័យរបស់នាងខ្ញុំគឺចង់ក្លាយជា rap star នាងខ្ញុំធ្លាប់បានឡើងឆាកជាច្រើនដងហើយក្នុងនាមជាអ្នករបាំប៉ុន្តែឆាក The Next Level Rap Star គឺជាឆាកដំបូងដែលនាងខ្ញុំឡើង rap ខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាប្លែកភ្នែកចំណុចដែលនាងខ្ញុំគិតថាខ្ញុំអាចតាក់ទាញ Captain បានគឺការ perform នៅលើឆាក flow growl ហើយនឹង energy របស់នាងខ្ញុំសម្រាប់ជំនឿចិត្តថ្ងៃនេះគឺខ្ញុំមានជំនឿចិត្តលើខ្លួនឯង 100% pro នាងខ្ញុំលយ flow នាងខ្ញុំរត់តែលយគ្រប់យ៉ាងនាងខ្ញុំគឺ next levelចាំជាក្មេងស្រីចូលប្រឡងវិស័យតន្ត្រីតាំងអាយុនឹង20បើកតំកជីវិតថ្មីនៅជំហានទី3ដំឡើងស្លាប់ដោយបាក់សៃមានពលឹកពីបារមីមានអ្នកខ្លះចង់មើងងាយព្រោះតែខ្ញុំមនុស្សស្រីសមត្ថភាពមកពីកំណាំមិនដាស់អូវ៉ាលីនតែបើសល់នៅច្រើនទៀតមួយមែនមួយពីរមានការបង្ហាញលើឆាកមែនធូស្រីដល់ថាដងតាំងពីកំណើជីវងពលីឈឺចង្ដនេះគឺលន់មកតអូ shit បើលើមើលក្រោមគេហៅខ្ញុំតា cool kid ជីវិតកំសត់អំប្រងដូចជាផ្កាធូលីបសម្លឹងមើលឆាន់ទាស្មី cool kid ជីវិតមួយនេះដើរតាមមកឲ្យចតាតែឈួរខ្លួនថ្មីគេហៅតាឈូទីមកក៏លន់មាត់ថាអូមិនធម្មតាទេក្មេងនេះអស់ចោលមកទៅ hell the shit ថាជីវិតនេះខ្ញុំលេង the game តែឥឡូវពេលនេះខ្ញុំលេងមែនតែនអេទោះមានអ្វីមកបិទបាំងខ្ញុំនៅតែចាំលើទ្រូងខាងឆ្វេងមកនេះគឺខ្ញុំមកច្បាំងលើឆាកចែងចាំងច្បាំងជាសំឡេងខ្លួនតូចក៏ប៉ុន្តែតាន់ផ្លូវជីវិតខ្ញុំដើរគឺមិនដែលវង្វេងរឿងនេះគឺមិនទាន់ចប់ឧបសគ្គច្រើនណាស់ដែលនៅផ្ទះពីមុខខិតខំព្រោះតែចង់ខ្លាំងមានគេមកលំបាកក៏ខ្ញុំនៅមិនឈប់រៀងតូចតែដូចឈើក្លឹមឡើងឆាកយប់នឹងខ្វះតែគ្រឿងមួយមុខជំហានថ្មីក៏មកទៅសន្សំឡើង rap យំនឹងខ្ញុំឲ្យគេចងចាំទុក Step in the game ខ្ញុំនៅលេងខ្ញុំនៅសងព្រេងជំហានទី1ទី2មិនដែលវង្វេងចេះហោះតាំងពីខ្លួននៅក្មេងមកនេះមកមែនមកលេងតួនាទីអ្នកបនតវេន I got ភ្លើងគប់ in my hand តួនាទីអ្នកបនតវេនចាំជាក្មេងស្រីចូលប្រឡងវិស័យតន្ត្រីតាំងអាយុទៅ20បើតំបន់ជីវិតថ្មីនៅជំហានទី3ដំឡើងស្លាប់ដល់បាសិនមានពលឹកពីបារមីមានអ្នកខ្លះចង់មើងងាយព្រោះតែខ្ញុំមនុស្សស្រីសមត្ថភាពមកពីកំណាំមិនដាស់ហូវ៉ាលីនតែបើសល់ច្រើនទៀតមួយមែនមួយពីរមានការបង្ហាញលើឆាកមែនទូស្រីប្រថាដងតាំងពីកំណើតជីវងបលីសូមតែហៅមកទៀតមកវ៉ាវសួស្ដីអូនជំរាបសួរអូយស្អាតហើយ rap ឡើងឡយអូសម្រាប់បងមិនមានអារម្មណ៍ថាភ័យមែនទេចិត្តចប់បត់ហើយចិត្តចប់បត់អត់មាន Captain ចុចចឹងមិនអត់មានអ្នកគេចុចមិញបើថាអត់មានអ្នកចុចខ្ញុំសុំ director ឡើងទៅចុចហ្មងអូខេអរគុណតើឥឡូវសំណែននងខ្លួនតិចមកជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះអឹមសេដាត AKA ជូទីម៉ាចាសប្តាហ៍ថ្ងៃនាងខ្ញុំជានិស្សិតឆ្នាំទី3បងហ៊ាននៅសាលាណាដែរអូននៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបងដែលគេស្គាល់ថាជាសាលារូហ្វារៀនខាងរៀននៅសាកលវិទ្យាល័យរៀននៅវិចិត្រសិល្បៈ right ចាបងហើយអូនរៀនខាងផ្នែកអីគេដែរខ្ញុំរៀនខាងនាដសាស្ត្របងជានាដការីអូលយOh my god អូនឯងដឹងអត់សួរចិត្តតែមកថាបើសិនជាខ្លាចជា rap star អូនមានបំណងថាពំនាំអ្វីខ្លះបង្ហាញអន្តរជាតិអរគុណលោកពូសម្រាប់សំណួរសម្រាប់ខ្ញុំបើសិនជាខ្ញុំខ្លាចជា rap star អ្វីដែលខ្ញុំចង់បង្ហាញជាងគេគឺវប្បធម៌ Yes ខ្ញុំសប្បាយចិត្តជំនួសវីទូដែលបានជួយតែម៉ា
ព្រោះបើយើងនិយាយពីអាទិត្យទី1ហ៎បងត្រូវអត់យើងបានសិស្សនិទេសអេ Yes អាទិត្យទី2យើងបាននេតការីខ្ញុំសប្បាយចិត្តមែនតើខ្ញុំអត់ដែរគិតថា rap យើងអាច expand ទៅកាន់គ្រប់គ្នាបានដល់ថ្នាក់ហ្នឹងខ្ញុំ proud មែនតើហើយខ្ញុំ proud សម្រាប់ជួតិមាដែរអរគុណបងខ្ញុំសប្បាយចិត្តជាមួយនឹង flow ខ្ញុំសប្បាយចិត្តជាមួយនឹង beat ដែលជួតិមារើសមកសប្បាយចិត្តជាមួយនឹង character មួយនេះហើយអាចលបាំបានទៀតអូខ្ញុំមានអារម្មណ៍ថាបានដុំពេជ្រមួយហើយអញ្ចឹងវិទូលខ្ញុំមកទឹកជាប់ទៀតហើយខ្ញុំសុំអត់មាន comment អីទេខ្ញុំដឹងថា performance មួយនេះគឺខ្ញុំពេញចិត្តខ្លាំងមែនទែនអរគុណសួស្តីចិត្តទេម៉ាជំរាបសួរបងបាទសម្រាប់ performance មិញគឺបងអាចឃើញថាចិត្តទេម៉ាភ័យប៉ុន្តែអូនឯងអត់ lost focus អូនឯងនៅតែ focus លើ performance របស់អូនឯងទោះបីជាអូនឯងឃើញថាចិត្តចប់បត់ហើយអត់ទាន់មាន captain ចុចក៏ដោយក៏អូនឯងនៅតែថាធ្វើម៉េចឲ្យខ្លួនឯង perform ឲ្យចប់ហើយ delivery នៅ pro ក៏ដូចជា flow ខ្លួនឯង performance ខ្លួនឯងដល់ចប់ដែលថាបងទៅសើមែនតើពួកអ្នកខ្លះមកដល់ពេលអត់ឃើញចុចភ័យភ្លេច pro ភ្លេចអីបាត់តែចិត្តតែនៅថា keep អារម្មណ៍មួយថាយើងផ្ដោតទៅលើ performance របស់យើងសម្រាប់Captain Win Vitu គាត់ថាចំណុចអីខ្លះដែលត្រូវដុសខាត់ចិត្តទេម៉ាសួស្តីចិត្តទេម៉ាអូខេបងមើលអូនឯង perform ហើយឥឡូវដល់វគ្គនិយាយមួយអូនឯងហើយគាត់មានសិល្បៈស្រាប់ហើយអញ្ចឹងខ្ញុំអត់មានអ្វីច្រើនដែលត្រូវដុសខាត់គាត់ទេប៉ុន្តែខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំផ្ដល់នៅ experience ការដកដង្ហើមរបស់គាត់ហើយចំពោះពាក្យជួនបរោរបស់គាត់ហ្នឹងនឹងឲ្យកម្រិតកាន់តែខ្លាំងជាងនឹងទៀតឥឡូវមិនមែនថាគាត់ខ្សោយទេគឺគាត់ល្អហើយតែយើងអាចល្អណាស់បាន10ពិន្ទុ very good ពីលោកគ្រូអីចឹងទៅណា Yes ឥឡូវនេះយើងសូមអបអរសាទរសម្រាប់ជួតិមាខ្លាចទៅជាកូនក្រមរបស់ Captain Win Vitu So Chutima go to the next level Everyone make some noise! មកទីនេះគឺដើម្បីចាប់ក្តីសម័យរបស់ខ្ញុំដោយសារតែខ្ញុំឆ្លង hip hop នឹងមកយូរហើយសង្ឃឹមថា The Next Level Star ជា spin ដែលធ្វើឲ្យខ្ញុំអាចទៅរកក្តីសម័យរបស់ខ្ញុំបានឈ្មោះពិតរបស់ខ្ញុំគឺគូច័ន្ទតារាហើយ stage name របស់ខ្ញុំគឺ The Reality ខ្ញុំមកពីស្រុកមោងខេត្តបាត់ដំបងខ្ញុំមានចំណុចចិត្តខ្លាំងហ្មងដោយសារតែថ្ងៃនេះខ្ញុំគិតថាបទខ្ញុំលយហើយសំឡេងខ្ញុំគិតថាកាពីតានគាត់ស្ដាប់ហើយគាត់នឹងចូលចិត្តតាំងពីម៉ាក់ប៉ាចៃផ្លូវគ្នាមកជីវិតខ្ញុំគឺដើរនៅតែជាមួយនឹងបងទេហើយខ្ញុំក៏បានរៀនភាសាកូរ៉េគិតថាទៅធ្វើជាពលករក៏ប៉ុន្តែឥឡូវជីវិតរសាត់កណ្ដែតមកដល់ The Next Level Star Hey, that is the real thing, yeah. Hey, hey. ប្រកនៅបាក់កណ្ដាលថ្ងៃលើរបស់ខ្លួនរៃពូនជាស័យហត់បាយខ្ញុំមិនសូវបានកំរៃបាត់តែបាច់ស្បែកកាពះសុំប្រែលុបដី Here we go do it again Here we go ស្ងំរៀប plan Here we go ជីកដីបរែង Here we go ធ្វើវាមែនតែយើងឡើងមកបឡោដូចទូបាច់វាជីឡើងក្រុងមានលុយ$50តែហៀបមកបន្ថយអង្គុយតាមមកក្រាចង់ឲ្យមានឈ្មោះតាមចិត្តដែលប្រាថ្នាមកកាហ្វេកាមេរ៉ាសេលេងលំហោវាជួមមិនឲ្យជន់ពីគេមួយច្បាស់លត់ដូចបាត់ទៅជីកទៅផលមានគេថាឲ្យសេហរធ្វើមែនតែមែនអត់លេងអត់ប្រេងមិនបានតែនិយាយថ្ងៃនេះថ្ងៃស្អែក3អូ3ប្រេងខ្ញុំប្រាប់ខ្លួនឯងនៅតែមានថ្ងៃថ្មីជូនយើងជួបឈាមមានទុកឈើនេះឈើពុករត់ទៅរកឈើថ្មីស្របជាមនុស្សគេថាមកខ្មែរនេះរបស់ពិសេសគេគ្លីគេដៃពេលខ្ញុំហើយតែមានណាគេចូលត្រឹងហៀស្ដាប់សម្បីតែជោគជុំមិនដឹង flow នេះកាច់កប់ចាប់បលឹងឲ្យអ្នកគេអាំងស្លាំងកាំងមកទៅហឹងជាប់ដីលបងជាប់ឆាឲ្យកើមួយគេក៏រងទីហោស្ទុយលើទៅលើក្លុកកម្មវិធីចាំមកទីធ្វើមើលក្លុកកម្មវិធីចាំមកទីធ្វើមើលធ្លាប់នៅមកកណ្ដាលថ្ងៃទៅរបស់គុណរៃពូនយន្តស័យហត់បាយយើងមិនសូវបានកំរៃបាត់តែបាច់កាពះសុំប្រែលបដី Here we go do it again Here we go សងំរៀប plan Here we go ជីកដីមករែង Here we go ធ្វើវាមែនតែនHere we go ធ្វើវាមែនតែន Yeah
ធ្វើមែនតែនធ្វើមែនតែនធ្វើមែនតែនយោធ្វើមែនតែនធ្វើមែនតែនធ្វើមែនតែនយោនិយាយលេងតាមមកមែនតែននិយាយលេងតាមមកមែនតែននិយាយលេងតាមមកមែនតែនយោនិយាយលេងតាមមកមែនតែនយោនិយាយលេងតាមមកមែនតែនណាThat is the real deal អូខេសូមសំឡេងខ្លាំងជូនបេក្ខជនយើងមួយបង សូមផ្ដល់កម្លាំងចិត្តឲ្យបេក្ខជនមួយទៀតបានអត់ អរគុណ ជំរាបសួរអូន ជំរាបសួរ មានឈ្មោះអីដែរ ខ្ញុំបានឈ្មោះគូចាន់តារា AK របស់ខ្ញុំគឺ The Real T The Real T ទីបងឲ្យទីបានទេ បានបងបាន ចាឲ្យអូននៅភ្នំពេញឬមកក៏នៅតាមបណ្ដាខេត្តដែរ ខ្ញុំសប្តាហ៍ថ្ងៃខ្ញុំនៅសៀមរាប អូចាំបានថាដោយសារការប្រឡងនេះគឺបងអូនជិះពីសៀមរាបមក បាទខ្ញុំឡើងមកប្រឡង physical នឹងយប់ អូហើយសម្រាប់ថ្ងៃនេះគឺមានអ្នកណាគេមកជាមួយដែរ មានពួកម៉ាក់ខ្ញុំ មួយណាពួកម៉ាក់ នេះ shout out ឥឡូវចាសុំហូបដល់ជាកម្លាំងចិត្តឲ្យពួកម៉ាក់យើងមួយបានអត់ហើយមានពាក្យពេចន៍អីចង់និយាយទៅកាន់ពួកម៉ាក់ I love you friend ជូនពរលើក្រោយធ្វើល្អខ្លាំងជាងនឹងទៀតហើយធ្វើបានល្អឯងតារាដល់ពេលមែនអញចង់បានអាហ្នឹងអញចង់បានពាក្យហ្នឹង សួស្ដីអូនបងមើលទៅបងអូនជឿជាក់មែនតើប៉ុន្តែបងស្ដាប់សំឡេងបងអូនទៅមានអារម្មណ៍ថាវាអត់សូវ realistic សម្រាប់បងមានអារម្មណ៍ថាអូនខំប្រឹងធ្វើវាឲ្យលយប៉ុន្តែដល់ពេលបងស្ដាប់សំឡេងអូនឯងនិយាយធម្មតាលយជាងសលេងពេលនិយាយលយជាងពេលនិយាយវា clean វាច្បាស់វា dynamic ល្អជាងដល់ពេលអូនឯងបងទៅវារៀងតឹងវាអត់សូវ dynamic យើងស្ដាប់ពាក្យមួយម៉ាត់អត់សូវ clean អត់សូវច្បាស់បងព្យាយាមស្ដាប់អូនច្រើនណាស់ប៉ុន្តែស្ដាប់អត់សូវបានដោយសារវាតឹងសលេងអូនតឹងស្អកតឹងហើយអត់សូវ clean សម្រាប់បងតែ performance ការជឿជាក់អីលយអស់ហើយបងអរគុណសម្រាប់បងមុនហ្នឹងឃើញដើរចេញមកជាមួយនឹង confident ហើយក៏មានភាពឌឺនៅក្នុងហ្នឹងផងដែរប៉ុន្តែអីដែលសំខាន់គឺបងព្យាយាមស្ដាប់រ punchline មួយដែលវាចាក់បងប៉ុន្តែបងមានអារម្មណ៍ថាអត់ទាន់មានអាហ្នឹងនេះសលេងអូនឯងដូចខ្លាចេញមកពីដើមមកទៅបងយេមែនប៉ុន្តែបងគិតថាបើសិនជាខ្លាហ្នឹងទុកឲ្យពេលចុងបញ្ចប់ឲ្យគេ repeat តាមអូនឯងគឺអត់ខ្ចោះហ្មងអូន yes អរគុណច្រើនណាជូនពរសំណាងល្អបាទជួបគ្នានៅឱកាសក្រោយជាបន្តទៀតសូមកម្លាំងចិត្តជូនដល់ The Real T មួយបងអូខេសោកស្ដាយសម្រាប់ Real T ដែលអត់អាចទៅ The Next Level បានចាទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីឃើញថាឥឡូវនេះគឺយើងក៏នៅតែមានបេក្ខជននិងបេក្ខនារីជាបន្តនៅពេលនេះក៏សូមជួបជាមួយនឹងបេក្ខជនរបស់យើងដូច្នេះសូមហាយឆាចេញមកបងទូចោលមកសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card រ៉ាសាសម្រាប់ខ្ញុំគឺជាការចាប់ផ្ដើមហើយនឹងការរះទៅមុខដែលគ្មានទីបញ្ចប់ខ្ញុំបានឈ្មោះភិនសិហា AKA ថេថយខ្ញុំបានមកពីខេត្តបាត់ដំបងខ្ញុំក្មេងស្រុកស្រែជុំមកដល់ដីក្រុងមែនតែខ្ញុំទេសម្រាប់ថ្ងៃនេះខ្ញុំត្រូវរើសប្រយោគបត់ពេលណាមានន័យថាខ្ញុំសួរខ្លួនឯងរហូតថាពេលណាដែលខ្ញុំអាចផ្លាស់ប្ដូរវាបាននៅក្នុងរយៈពេលដែលខ្ញុំមកបំពេញហ្នឹងហើយក៏ខ្ញុំដឹងខ្លួនឯងថានៅបំពេញមិនមែនកន្លែងដែលខ្ញុំត្រូវនៅទៀតទេគឺមិនមែនផ្ទះខ្ញុំទៀតទេគឺកន្លែងដែលខ្ញុំត្រូវឆេងខ្លួនឯងផ្លាស់ប្ដូរក្តីសម័យខ្លួនឯងហើយប្រញាប់ទៅផ្ទះខ្ញុំវិញយកភាពជោគជ័យឲ្យម៉ាក់ខ្ញុំវិញពេលណាសួរខ្លួនឯងថាពេលណាទៅពេលណាតើពេលណាខ្ញុំរកឃើញលើត្រឹមជាក្មេង
សុខស្រាយលៀបពុកលៀមម៉ែចេញពីខេត្តបាត់ដំបងមានមេះដងឆាន់តាក់ជាអ្នកជំរៀងម៉ាដែលប្រាប់អ្នកផងពេលនេះកូនសុំតោម៉ាដែលកូនមិនបានប្រាប់មកប្រឡងពេលដែលកូនជោគជ័យសង្ឃឹមវ័យនឹងស្របងប្រងត្រឹមជាក្មេងស្រុកស្រែគ្មានន័យមកផែដើរត្រាចោពេញទីក្រុងដូចយន្តហោះគ្មានទីចំណតវងវែងទាំងកោះវងវែងទាំងបឹងគ្រប់គ្នាមិនហ៊ានសួរបានត្រឹមតែឆ្ងល់ហើយអ្វីខ្ញុំធ្វើអញ្ចឹងខ្ញុំក៏មិននិយាយប៉ុន្តែខ្ញុំនឹងធ្វើឲ្យអ្នកដឹងខ្ញុំក្មេងស្រុកស្រែចូលមកដល់ដីក្រុងមែនតែខ្ញុំទេភ្លើងពណ៌ភ្លឹបផ្លែធ្វើឲ្យខ្ញុំវល់ធ្វើឲ្យខ្ញុំវេទូឈឺទូចាប់ទូយំទូស្លាប់ក៏គ្មានអ្នកខ្វល់ដែរក៏គ្មានអ្នកពេលណាសួរខ្លួនឯងថាពេលណាទៅពេលណាតើពេលណាខ្ញុំរកឃើញភ្លឺនេះហើយលទ្ធផលមិនបោះបង់កុំធ្វើទៅពេលខ្លះនៅមិនចង់បែរនំគូក្បាលសើតែបាត់បង់ចំណងខ្ញុំឈរតែឯងដូចជាដៃអកដងចាប់ប្រែពីមួយរហូតដល់ពិសែនធ្វើអីក៏បាននៅតែចេញពីខ្លួនឯងទោះគ្មានជំនួយក៏មិនដេកចាំសំណានមិនបាច់ដេកចាំមើលព្រួយខ្ញុំធ្វើមិនតែនហួពេលអើយហួពេលអើយក៏តនហួទេវ៉ាតនហួទេវ៉ាតនហួទេចិត្តចង់ពេកចិត្តចង់ពេកណាគេលេងអញ្ចឹងឯងចង់ឲ្យថាមុនហ្នឹងខ្ញុំស្មានក៏អត់ទាន់ចប់ឯងបងយល់អត់ខ្ញុំឃើញគាត់នៅស្រើចេះចប់បាត់ដាក់ពងអូនឯងស្លុកពេកទេបងខ្ញុំចូលមួយបែបឌីពេកយូហៃមិញគេចប់មកស្ទូធំហើយបានយូហៃទៅចុចទេណាណាបងមិនគេចប់ភ្លាមខ្ញុំចុចភ្លាមទេអត់ទេចុចឥឡូវសួរបងប្អូនមកព្រមអត់មិនយើងអត់ដឹងថាឲ្យអត់ទេព្រោះមកដឹងចុងក្រោយមិញបាត់ហើយបានយូហៃប្រឹងរកភ្លេងចុំអស់ភ្លេងចុចបន្ថែមបណ្ដោយគ្រប់ត្រូលទាំងអស់គ្នាអត់គ្រប់ត្រូលមួយចាអូខេចឹងយើងមានអ្នកចុច the next level 2 Captain Win Vitu និង Captain Yuhai នឹងឲ្យចាច់វិសាគ្នាណោះបង្ហាញចំណាប់អារម្មណ៍ពីខ្លួនឯងតិចមកមុននឹងពេលដែលបានបង្ហាញសមត្ថភាពបាញ់មិញបាទជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះភិនសេហា AKA ថេថយមកពីខេត្តបាត់ដំបងហើយថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងបងមុនហ្នឹងរៀងភ័យបុកទ្រូងតែខ្ញុំចាំបងយូហៃគាត់និយាយថាការធ្វើវាដូចអាការគិតទេអូបងទូចោលគួរយល់បងចង់ដឹងបើសិនជាយូហៃអត់ចុចយកណៃនិយាយពាក្យហ្នឹងទៅគាត់អត់ពេលទៅទូមិនបានសួរសំណួរបែបនេះអត់ទេបងពីខ្ញុំចង់និយាយយូរហើយព្រោះខ្ញុំមើល podcast ទៅខ្ញុំចាំក្នុងបេះដូងយូរហើយបងអូខេសារៈបទហ្នឹងអត្ថន័យគឺជាការចាប់ផ្ដើមរបស់ខ្ញុំហើយក៏ជាការដឹងខ្លួនរបស់ខ្ញុំដែរដែលខ្ញុំមកនៅភ្នំពេញយូរហើយខ្ញុំដឹងខ្លួនថានៅភ្នំពេញមិនមែនផ្ទះខ្ញុំទេអញ្ចឹងខ្ញុំបានច្រៀងថាខ្ញុំក្មេងស្រុកស្រែមកដល់ទីក្រុងមិនមែនផ្ទះខ្ញុំទេអញ្ចឹងខ្ញុំត្រូវប្រញាប់ព្រោះខ្ញុំចេញពីផ្ទះទៅខ្ញុំឃើញគ្រប់គ្នាគឺប្រញាប់រកគោលដៅរៀងៗខ្លួនហើយពេលដែលខ្ញុំមកដល់នេះយូរពេកទៅខ្ញុំមានអារម្មណ៍មកដឹងខ្លួនថាខ្ញុំអត់មានអីចាប់សោះអញ្ចឹងបានមកដល់ហើយឥឡូវហ្នឹងពេលហ្នឹងមិនមែនពេលណាគឺពេលហ្នឹងអូបងស្ដាប់ការនិយាយបងឯងទៅអត្តចរិតបងឯងស្មោះត្រង់ល្អហើយអ្វីដែលបងជួយបានបើសិនជាប្អូនមកក្រុមបងណាយូហៃទៅទុកទឹកបាត់ហើយសូយនិយាយហើយគឺបងនឹងឲ្យប្អូនទទួលបាននៅ full package អីគេខ្លះបងអីគេខ្លះ full package ដឹងបងអូខេប្អូននឹងមានការ stage present ឲ្យល្អជាងមុន yes ព្រោះឥឡូវអូនឯងគឺល្អស្រាប់ហើយអូខេប៉ុន្តែចំណុចដែលបងផ្ដល់ឲ្យហ្នឹងគឺមានតិចតួចមែនតើបងអរគុណបងអរគុណសម្រាប់ខ្ញុំបងទូក៏មានតិចតួចខ្ញុំមានច្រើននិយាយតែប៉ុណ្្នឹងបានហើយជប់អូខេខ្ញុំសុំសួរទីថយមួយទីថយមុនហ្នឹងនេះម្នាក់បងអត់ទីតុយទៅបានបងឯងនិយាយទីតុយខ្ញុំបកស្រាយឈ្មោះខ្ញុំតិចបងខ្ញុំមិនស្គាល់ពីទីតុយបងទីថយខ្ញុំបាក់ស្ដាប់ទីតុយមកពេលចាខ្ញុំធ្វើភ្លេងពេលយប់បងដល់យើងទៅខ្ញុំដាក់ទីតុយបណ្ដោយទៅហ្នឹងហើយបងខ្ញុំលើទីថយដូចគេហៅខ្ញុំវែងដាអញ្ចឹងវែងដាខ្ញុំទៅអាមេរិកហៅ Mr. វែងដាតែឥឡូវបងសុំទីតុយបណ្ដោយបងបាទទីតុយទៅទីតុយខ្ញុំទីតុយទេបងអូខេឥឡូវទីថយណាទីតុយអូខេទីតុយអរគុណបងអរគុណទីតុយអូនតែចងចាំណា
ថ្ងៃទៅមុខពេលដែលឯងមានរស្មីនៅក្នុងវិថីជីវិតសិល្បៈនេះអ្នកដាក់ឈ្មោះឲ្យអូនអរគុណបងអរគុណបងឈ្មោះនេះពេញចិត្តពេញបេះដូងបងអរគុណបងឈ្មោះនេះឈ្មោះងើហេងហ្មងទីតុយហ្នឹង ហេងបងហេងពិបាកកាត់សេចក្តីដោយសារតែ Captain យើងគឺមានភាពខ្លាំងរៀងខ្លួនហើយទីតុយក៏មើលឃើញដែរថាខ្លួនឯងខ្វះខាតអីនឹងចង់បានអីបន្ថែមអានេះសម្រាប់ខ្ញុំគិតថាខ្ញុំចង់ឲ្យសិទ្ធទៅកាន់ទីតុយក្នុងការ pick your captain ខ្លួនឯង លឺថានៅ The Next Level Star នេះសបោជើងខ្លាំងណាស់មែនអត់ខ្ញុំសុំក្លុកដែរបានអត់ហេ come on បាញ់លឺណែនិយាយពេលដើរចេញមកណែថារកជើងខ្លាំងនេះជើងខ្លាំងសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card អានេះសម្រាប់ខ្ញុំគិតថាខ្ញុំចង់ឲ្យសិទ្ធទៅកាន់ទីតុយក្នុងការ pick your captain ខ្លួនឯង ចាឥឡូវនេះអូនអាចជ្រើសរើសបានបងញ៉ាំខ្ញុំសុំទោសសិនណាបងខ្ញុំសុំទោសសិនបងខ្ញុំសុំទោសហើយបងសុំទោសដែរបើខ្ញុំយកបងយូហៃ អូសាទរទីតុយខ្លាយទៅជាកូនក្រុមរបស់ Captain យូហៃដូចជាទីតុយ go to the next level អូសាទរ បាទឈ្មោះ Ravis Rawatana also known as Wonder Boy មកពីគៀនស្វាយខេត្តកណ្ដាលមកថ្ងៃនេះខ្ញុំមកជា full package ខ្ញុំមានទាំង flow មានទាំង bars ធ្វើឲ្យ audience យើង load aggressive rate គឺគាត់ស្ដាប់ហើយក៏មានអារម្មណ៍ថាគាត់ចង់ load ជាមួយនឹងខ្ញុំដែរការមក belong to Next Level Rap Star គឺជាឱកាសធំមែនទែនសម្រាប់ខ្ញុំដែលខ្ញុំអាចបង្ហាញថាអ្វីដែលជាខ្ញុំបង្ហាញពី package ដែលខ្ញុំមានបង្ហាញទៅជូនពិភពលោកនិង audience ហើយខ្ញុំនឹង uncage សមត្ថភាពខ្ញុំទៅកាន់ The Next Level Rap Star ជីវិតនេះមើលទៅមិនទៀងដូចជាទៅហ៊ានដែលការពីនគរបោទៅមុខមួយជំហានចិត្តខ្ញុំក៏ហ៊ានខ្ញុំឈានមួយចំហជីវិតនេះមើលទៅមិនទៀងដូចជាទៅហ៊ានដែលការពីនគរបញ្ជាអារម្មណ៍នៅតាមភ្លេងធ្វើសំឡេងវិជាទៅសំឡឬកិនតែខ្ញុំមាននៅក្មេងចិត្តតែដេញឲ្យគេងវល់អាសេបោទៅមុខមួយជំហានឈានទៅមុខមួយចំហជីវិតនេះមើលទៅមិនទៀងដូចជាទៅហ៊ានដែលការពីនគរហើយវាក៏មិនអាចបញ្ចប់ព្រោះវាទើបតែនឹងផ្ដើមមើលមកខ្ញុំដូចជាកណប់ដែលគេកប់នៅបាតខាងក្រោមដល់លើខ្ញុំបានទាំងអស់ពណ៌សម្រស់ចម្រោះខ្ញុំឆើ on my wrist so waterfall get too close and you gon' drown I was a G since I was a G money obsession trying to get rich មិនណាចង់ go get snap like a big jet ធំមកចាំមកចតាយ៉ាងនេះសួរថាមិនណា like me បាច់ផ្កាទេវតាអស់មីថាមិនឲ្យយឺតយ៉ាវខ្ញុំវ៉ាដល់ទីមកចិត្តលឺប្រៅវាសាហាវយ៉ាងនេះមានថ្ងៃនេះក៏រសារខ្ញុំខំមកបាត់ដៃទៅទេមានណាឧបត្ថម្ភគ្មានពេលទំនេរចាំដេកកុំច្រឡំរងវិរិទ្ធខ្ញុំហៃស៊ីដូចជំនុំព្រោះថ្ងៃនេះចាំឆ្លៀតថ្ងៃស្អែកចង់ឲ្យគេស្រ័យក៏បយខ្ញុំទៅឡើងកំដៅក្រៅដូចខែចែកគេថាយើងប្លែកៗខ្លួនពីមុនអាសេបោះទៅមុខមួយជំហានឈានទៅមុខមួយចំហជីវិតនេះមកទៅទៀតដូចជាទៅហ៊ានដែលការពីនគរជេបោះទៅមុខមួយជំហានដែលចិត្តខ្ញុំក៏ហ៊ានខ្ញុំឈានមួយចំហវត្តនេះមើលទៅមិនទៀងដូចជាទៅហ៊ានដែលការពីនគរបញ្ជាអារម្មណ៍ទៅតាមភ្លេងធ្វើសំឡេងវិជាទៅសំឡឬកិនតែខ្ញុំមាននៅក្មេងចិត្តតែដេញឲ្យគេងវល់អាសេបោះទៅមុខមួយជំហានឈានទៅមុខមួយចំហជីវិតនេះមើលទៅមិនទៀងដូចជាទៅហ៊ានដែលការពីនគរសូមសំឡេងហោម្ដងទៀតមកគេចេះរកកន្លែងឲ្យ fan cheer ជាមួយកើតហ្នឹងរកកលាក់របស់គេ
ជំរាបសួរ សួរបង ចាសូមណែនាំខ្លួនទៅកាន់ទស្សនិកជនរបស់យើងចាសូមអញ្ជើញ សួស្តីទាំងអស់គ្នាសួស្តី Captain and judges ខ្ញុំបាទឈ្មោះ Ravi Zaravatana aka Wonder Boy Wonder Boy Wow Wonder Boy where you from I'm from Cambodia មានអារម្មណ៍មិនដែរនៅពេលដែល perform ហើយ មានអារម្មណ៍ថាសប្បាយហើយរំភើបនៅពេលដែលបានឃើញ audience យ៉ាងច្រើនហើយសប្បាយចិត្តខ្លាំងមែនទែននៅពេលបងវិទូគាត់ចុចយកអរគុណបង ចាតើឥឡូវចាសូមអញ្ជើញវិទូ Wonder Boy សួស្តីបង អូនឯងអែមអូនណានិយាយមែនអូនលើកទី1ដែលឃើញអូនឯង perform ប៉ុន្តែអូនឯងអាចធ្វើឲ្យបងហែបហើយដឹងថាត្រូវបន្តពាក្យជាមួយអូនឯងថាម៉េច អរគុណបង ដោយសារតែអូនឯងមាន chorus ហើយអូនឯងមាន catchy part ឲ្យពួកយើង repeat តាមអូនឯងទៀតហើយចំណុចដែលខ្វះខាតបងអត់ចង់និយាយច្រើនទេពីព្រោះថាបងនឹងពេញអូនឯងពេលទៅវគ្គបន្តទៀតអូខេ បើតាមបងគិតមិនបើសិនជាប្អូនអាចព្យាយាម control អារម្មណ៍ខ្លួនឯងដែលថាហែបបានបន្តិចបងជឿថា captain ផ្សេងទៀតគាត់នឹងចុចឲ្យទៀតតែដោយសារមិនបងមានអារម្មណ៍ថាណៃរៀងស្រែកខ្លាំងពេកអត់មាន control performance ខ្លួនឯងហើយតាក់ទងមួយ arrangement បទចម្រៀងក៏អត់សូវជាមានបញ្ហាដែរសូម control អារម្មណ៍ខ្លួនឯងតិចគិតតែពីទៅរហូតមនុស្សអត់ចេះឈប់ទេលើថាអត់មានកន្លែងខ្លះយើងត្រូវ slow down ដែរយើងត្រូវមានកន្លែងដែលយើង break បន្តិចឲ្យគេ focus មួយយើងឲ្យគេស្ដាប់សលេងយើងច្បាស់ជាងមុនអញ្ចឹង ការសម្ដែងរបស់អូនល្អប៉ុន្តែអូនអត់ទាន់ចេះគ្រប់គ្រងមីក្រូក្នុងការប្រើសលេងណាចឹងឧទាហរណ៍ថាបើអូនកាន់មីក្រូខ្លួនចង់ងក់តាណាក៏ដោយក៏ដៃអូនតែទៅជាប់អូខេ តែខ្ញុំឃើញចំណុចដែលថា catchy part ខ្ញុំសូមសរសើរមាន flow មាន punchline សម្រាប់ឲ្យ audience យើងសប្បាយអាហ្នឹងខ្ញុំសូមសរសើរមែនទែនឆ្លាតក្នុងការរកទំនុកឲ្យពួកគាត់សប្បាយមួយអាហ្នឹងគឺជា skill របស់យើងជាចំណុចពិសេសហើយសូម keep វាឲ្យជាប់កុំបោះវាចោលព្រោះអាហ្នឹងវា represent យើងដូចគ្នាប៉ុន្តែមួយទៀតកុំតឡាន់ឲ្យសោះមួយម៉ាត់ត្រូវឲ្យដាច់ដង្ហើមត្រូវដកមកវិញមួយម៉ាត់ត្រូវតែដាច់ទៅទៀតដង្ហើមត្រូវដកមកវិញយល់ខ្ញុំនិយាយបាទបងគុណបង ដល់ឡែកថ្ងៃនេះតើមានអ្នកណាគេមកលើកទឹកចិត្តអូនខ្លះ មកគ្រួសារខ្ញុំខាងនេះបង អូ សួរ មិត្តភក្តិខ្ញុំនៅខាង សួរបងសួរពូ អរគុណច្រើនបាទឥឡូវនេះគឺថាពិតជារីករាយមែនតើសម្រាប់ Wonder Boy ដែលបានខ្លាចទៅជាកូនក្រុមរបស់ Captain Win Vitu ដូច្នេះសូមជម្រាបអបអរសាទរ Wonder Boy go to the next level មកដល់ the next level សម្រាប់ខ្ញុំគឺខ្ញុំទទួលបានបទពិសោធន៍មកច្រើនហើយខ្ញុំក៏មានអ្វីថ្មីជាច្រើនចង់មកបញ្ចេញនៅក្នុងកម្មវិធីនេះដែរសម្រាប់ Pro ក៏ដូចជា lyric ដែលខ្ញុំយកមក perform នៅថ្ងៃនេះគឺខ្ញុំយកពាក្យពលិសយកមកប្រើក៏ដូចជាពាក្យកលោខ្ញុំអាចលេង flow បានច្រើនមាន high melody ដែលទាំងអស់គ្នាត្រៀមចាំទទួលយក color ថ្មីរបស់ខ្ញុំផងខ្ញុំចង់មានឈ្មោះជា rap star ម្នាក់ដែលពេញលេងសម្រាប់ខ្ញុំមានជំនឿចិត្ត 98% ព្រោះដោយសារ 2% ទៀតទុកចាំទៅ next level Yo what's up everybody Hey ខ្ញុំលើថានៅ the next level rap star នេះសម្បូរជើងខ្លាំងណាស់មែនអត់ខ្ញុំសុំក្លុបដែរអត់ Hey Come on the murder គេចង់មកកើបគេចង់មក serve ថាគូឬក៏ bad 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 ចេញមកកលុបមកកលែង flow ពេលខ្ញុំចេញមក go no addiction This my time មិនចាំមករោពេលខ្ញុំចេញមកប្រមូលទៅបាក់ដឹង Long time no see ដូចជាបាត់ KZ តែឥឡូវខ្ញុំខ្ទិះដូចជា Jensen វិនឆ្លេតិចតិច punchline តិចតិចតែក៏មើល lyric គេថាខ្ញុំវិន This go don't try បាយដែរខ្ញុំឆេបានមកពី Marvel ការងារខ្ញុំសប្បាយមិនសូវលយឆាយ but nothing Marvel បើសិនខ្ញុំមិនប្រឹងគ្មានទេថ្ងៃនឹងគ្មានលុយកាន់ទាំងរយធ្វើបានគេថាខ្ញុំឆ្លាតពេលធ្លាក់ដល់បាត់គេម៉ៃថាខ្ញុំសោតការងារមួយមកចោតហើយហ៊ានទៅលេលាស់លីអស់ណាគុតកុំសង្ស្លាប់ដូចជាចៅចៅស្ពកចូលទៅស្បៃហើយឆ្ងាយជាស្មោះទូទៅជាអ្នកជឿតែអស់ទាំងនៅវានឹងលាស់ត្រួយជីត្រូវតាប់ពេលខ្ញុំពងឲ្យតែមានកោដៅសឹងស្វាគេខិតជាជីវិតសងព្រេងបោកទៅច្បាប់ចាប់ flow មកបលែងអូមក fake ចង់ឃើញខ្ញុំខាំបែបពេលខ្ញុំងើបលេខកលោមកថែឃើញលត់កឆឹកកឆេងឃើញខ្ញុំមានរៀបចង់ be my name ចេញជាបបពិសោធន៍ដល់ចេញជាបបពិសេស I'm doing the best yeah I did it huh Come on the murder គេចង់មកកើគេចង់មក serve តែគូឬក៏ bad Come on the murder គេចង់មកកើគេ
ង់មកកើបគេចង់មក serve ថា good ឬក៏ bad come on murder គេចង់មកកើបគេចង់មក serve ថា good ឬក៏ bad come on murder គេចង់មកកើបគេចង់មក serve ថា good ឬក៏ bad come on murder គេចង់មកកើបគេចង់មក serve ថា good ឬក៏ bad come on murder គេចង់មកកើបគេចង់មក serve ថា good ឬក៏ bad come on murder គេចង់មកកើបគេចង់មក serve ថា good ឬក៏ bad វ៉ាវ ចេញ ខំ មក ឡយម៉ែ ចេញមកគាត់ថាគោម្ដងចង់មកកលុកកឆាជាមួយនឹងបេក្ខជនអស់ចាផ្សេងទៀត Yes កលុកបានអត់មិញ intro អត់បានមិនបើបតងដល់3នេះហូរមួយមក ចាឥឡូវនេះសូមនាំឈ្មោះនិងណែនាំខ្លួនជូនទៅដល់ទស្សនិកជនរបស់យើងចាសូមអញ្ជើញ ជាដំបូងខ្ញុំសូមជម្រាបសួរទៅបងប្អូនទាំងអស់គ្នាហើយក៏សូមណែនាំឈ្មោះដែរខ្ញុំបាទឈ្មោះពិតញញប្រពៅ stage name Lil KZ Đây KZ ជម្រាបសួរបង tôi អញ្ចឹងមកទៅសារនៅភាពក្លាហានហើយចំពោះ stage performance របស់បងអូនគឺមានច្រើនអស់ហើយបងអូនចេះលេងដើរចេញមកដំបងចេះសួររកជើងខ្លាំង ស្គាល់ច្រើនណា Yeah so ម្ដុំនេះជើងខ្លាំងណាបងប៉ុន្តែបងអូនចង់បានខ្លួនខ្លាំងដៃខ្លាំងហួរក្បាលខ្លាំងគឺបងអូនត្រូវចូលមកជាមួយបង បាទបង đây KZ បាទជម្រាបសួរបង ចេញមកបើកក្បាលលយមែនតើ ចេញមក set mood set tone សម្រាប់បទនឹងល្អហ្មង បាទបង stage performance ក៏មានបងមានបទពិសោធន៍ច្រើនដែរតែអត់ធ្លាប់ឡើងឆាហើយក៏អត់ភ័យឆាដែរ Yes បងជឿថាថ្ងៃហ្នឹង KZ អត់មានដាក់មក100ទេមានអារម្មណ៍ថា KZ ដាក់មកតែ 50% ថ្ងៃនេះ That's why វាអត់ធ្វើឲ្យខ្ញុំងើបពេលដែលខ្ញុំស្ដាប់ដល់ចុងក្រោយ KZ repeat តិចទៀតប៉ុន្តែអត់អីទេអាចំណុចហ្នឹងខ្ញុំគិតថាវគ្គក្រោយបើសិនជា KZ នៅមួយខ្ញុំ KZ នឹងបញ្ចេញលើសហ្នឹងហើយខ្ញុំនឹងថែមឲ្យ 420% ទៀតលើហ្នឹង អរគុណបងអរគុណច្រើន ស្ដីអូន ជំរាបសួរបង អញលឿណែនិយាយពេលដើរចេញមកណែថារកជើងខ្លាំង Yes បង នេះជើងខ្លាំងប្រយ័ត្នមនុស្សហ្នឹងទីចាមើលឆ្វេងមើលស្ដាំ ជើងខ្លាំងខាងណា ជើងខ្លាំងពួកគាត់ក៏ខ្លាំងដែរប៉ុន្តែបងខ្លាំងជាងក្នុងនាមខ្ញុំជាកាពីតែនជាជើងចាស់ម្នាក់ខ្ញុំចង់ប្រហាត់គាត់ឲ្យខ្លាំងជាងនឹងទៀត អូក្រំណាខ្ញុំដឹង KZ មនុស្សមានមហិច្ឆតាហើយអត់តែខ្ញុំចង់ដឹងថាបើ KZ លើកពានតើ KZ នឹងធ្វើឲ្យគេបន្តទៀត សម្រាប់ខ្ញុំហ៊ានឈប់ធ្វើការឈប់យកចំណូលសម្រាប់តន្ត្រីអញ្ចឹងបើខ្ញុំបានជ័យលាភីបាន champion ក៏ខ្ញុំវកទៅលើតន្ត្រីដែរបង stick មួយតន្ត្រីមក Yes បង ហើយបន្ទាប់ពីបានជោគជ័យជាមួយតន្ត្រីនេះហើយតើចង់អភិវឌ្ឍតន្ត្រីខ្លួនឯងទៅជារូបភាពបែបណា និយាយឲ្យការពិតទៅខ្ញុំចង់ដូចបងដែរខ្ញុំចង់ឲ្យមានអ្នក flow ជាងខ្ញុំកុំដូចខ្ញុំចង់ឃើញ flow ចង់ឲ្យមានអ្នកស្គាល់ខ្ញុំច្រើនមិនមែនត្រឹមតែក្នុងស្រុកខ្មែរយើងទេខ្ញុំចង់ឲ្យគេស្គាល់ខ្ញុំពេញ overseas មក អរគុណ Lil KZ គួរតែនៅជាកូនក្រុមរបស់ Captain រូបណាសូមធ្វើការសម្រេចចិត្ត ដឹងថាអ្នកណាគេដែលជាមនុស្សម្នាក់អាចបន្ថែម KZ បាន KZ ខ្វះ punchline KZ ខ្វះ flow KZ ខ្វះពាក្យពេចន៍បន្ថែមឲ្យបា hit បងគិតថាបងស្គាល់ម្នាក់ហ្នឹង ហើយម្នាក់ហ្នឹងគឺមិនមែនជា Win Vitu ក៏មិនមែនជា Vito អ្នកនោះគឺ You Hai Let's go yo Alonso Lil KZ ខ្លាយទៅជាអូ បងដាចោលគេលួចស្ងាត់នេះលួចចំហចឹង ថ្ងៃនេះ Captain Vito ហាក់ដូចជាមានការកាច់កងជាមួយនឹង Captain Yu Hai ដោយធ្វើការស្ទាល់ Lil KZ អូនឯងពី You Hai ឥឡូវអូនឯងខ្លាយទៅជាកូនក្រុមរបស់ Captain Vito ច្រើន បងខ្ញុំមានអារម្មណ៍ថាមុនហ្នឹងខ្ញុំស្ដាប់ vocal អត់សូវឮសោះ
ខ្ញុំលឺភ្លេងច្រើនខ្លាំងមែនតើហ្មងទោះបីខ្ញុំព្យាយាមស្ដាប់មិនក៏ដោយអូខេសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card ចាំបានថាគាត់លួចอยู่ไหนពីយូរហើយគឺគាត់លួចអូនឯងពីយូរហើយឥឡូវអូនឯងខ្លាចទៅជាកូនក្រុមរបស់ Captain Vito យូរហើយមានន័យយកវិញហ៎យូរហើយមានន័យយកវិញបានទេបងយូរហើយយកវិញបាទនេះគឺជា Super Power ដែល Captain យូរហើយសម្រាប់ចិត្ត lock in យកបងប្រុសវិញហើយលឺគេស៊ីខ្លាចជាកូនក្រុមរបស់យូរហើយ និយាយថាខ្ញុំឃើញទស្សនភាពនេះខ្ញុំនឹកដល់បទចម្រៀងពីដើមមកបទអីទៅហើយមកវិញទៅហើយមកវិញដែលសារ lock in still lock in ស៊ីវិញបាត់អាហ្នឹងបទចម្រៀងពីមុនណាទៅហើយមកវិញហ៎បទចម្រៀងឥឡូវម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតចាមកឥឡូវអត់ចង់សួរអីច្រើនទេចង់សួរទៅវីតូមានអារម្មណ៍យ៉ាងម៉េចដែរតខ្ញុំទេឡាបងតខ្ញុំទេឡាកាលពិតទៅមិញខ្ញុំដឹងខ្លួនថាយូហៃនឹងធ្វើទង្វើបែបនេះតែធ្វើម៉េចយើងចិត្តកជ្រោលចង់បានណាសូមចូលរួមអបអរសាទរសម្រាប់ Lil KC ខ្លាចទៅជាកូនក្រុមរបស់ Captain You High សូមអបអរសាទរសម្រាប់ Lil KC Go to the next level ទាំងអស់គ្នាសូមលេងជូនដល់ Lil KC មួយទៀតមកខ្ញុំឈ្មោះពេជ្រម៉ារីណា AKA ម៉ាណាមកពីខេត្តសៀមរាបសម្រាប់ជំនឿចិត្តថ្ងៃនេះខ្ញុំមកជាមួយ 100% ហ្មងខ្ញុំគិតថាខ្ញុំមានចំណុចពិសេសច្រើនមែនតើដែលស្រុកខ្មែរអត់ទាន់មាន Gender ខ្ញុំគិតថា rapper ស្រីនៅស្រុកខ្មែរមានតិចមែនតើ So talent ខ្ញុំមានប៉ុន្មានខ្ញុំដាក់អស់តាំងពីតូចរហូតដល់ធំខ្ញុំកើតនៅក្នុងគ្រួសារជាជាងឡានដូច្នេះខ្ញុំនឹងច្នៃសម្លេងឡានរំខានទាំងអស់នោះគឺជា beat មួយសម្រាប់ខ្ញុំ rap ហើយខ្ញុំនឹងយកអ្វីដែលខ្ញុំបានអនុវត្តយកមកបញ្ចេញសមត្ថភាពឲ្យអ្នកទាំងអស់គ្នាឃើញនៅក្នុងយុគនេះនៅពេលដែលខ្ញុំដើរចេញក្រៅខ្លាចថាចេះខ្លាចថាចុះ Open my ear ពេលចាស់ហើយងាយឆ្វេងងាយស្ដាំរឿងដែលល្អខ្ញុំក៏ចំណាំរឿងណាស្មុកយកធុងសម្រាប់ជីវិតនេះប្រៀបដូចសារថ្នាំ Mango ម៉ាណាជាបេក្ខនារីម្នាក់ទៀតហើយដែលទទួលបាន Raw Again ដើម្បីបង្ហាញសមត្ថភាពជាថ្មីម្ដងទៀតឲ្យ Captain សម្រាប់ចិនតើម៉ាណាអាចក្រាបយកឱកាសទី2នេះបានដែរឬទេclose my ear នៅពេលដែលខ្ញុំដើរចេញក្រៅខ្លាចថាចេះខ្លាចថាចុះ Open my ear ពេលចាស់ហើយងាយឆ្វេងងាយស្ដាំរឿងដែលល្អខ្ញុំក៏ចំណាំរឿងណាស្មុកយកធុងសម្រាប់ជីវិតនេះប្រៀបដូចសារថ្នាំ Mango on and on I going on ខ្មៅលងខ្ញុំដូចជាទីងម៉ងអត់ទាន់បានទេព្រែខងដៃក្លេតែខ្ញុំចង់ឈោមនាំមុខឲ្យនារី Don't be alone you have to live ម៉ាណាជួយទៅមក Diva Lina ជំនាញបងជំនាញធូរជំនាញស្រីជួផាផាលើមចង់ចាំរូបទីមងាយភេទសេពពុកក្របីជំនាញជុំពីបើតាច្បាស់ញញពុះក្បាលបីជពីគេស្អែកហូសាតូដូចព្យុះហាណាមីទេវតាមកកម្មណានពីស្គូទីនេះផែនដីកាត់ណោសិនរីបាត់បំបកាត់បានពលមួយមួយតកម្មចំណាំយកទៅជូតអាចជូតបាបបោះចំណោចំណែកឯនារីគេហៅយំតកែចង់ស្ងាបានពេញចាញ់ហោឡាញ់ភោផងមិនដែរឈ្មោះឡៅកាប្រានរីងតែចង់ញញបងញញទូញញស្រីផាផាលើមចង់ចាំរូបទីមងាយភេទសេពពុកក្របីជំនាញជុំពីបើតាច្បាស់ញញពុះក្បាលបីជពីណាលោកមីរៀនស្អីឡាមកកប់ណាលោកយូអមចប់ឈ្មោះពិតម៉ាណាហៅក្រៅកម្មចង់ឈ្មោះពិតម៉ាណាហៅក្រៅកម្មចង់ VR នំ real we chill say gonna be one តែកព្រៀងជិះកំប្លែងផ្លាច់ឲ្យបកាច់ភ្លាមសម្ដែងចង់មិន remember me ខ្ញុំគឺជា queen នៃទីនេះខ្ញុំបើកផ្លូវឲ្យទាំងអស់គ្នាពួកយើងចាប់ដៃសហការគ្នារួមចិត្តរួមកាត់រួមកណាត់រួមធ្វើឈ្មោះពិតម៉ាណាហៅក្រៅកម្មចង់ឈ្មោះពិតម៉ាណាហៅក្រៅកម្មចង់ឈ្មោះពិតម៉ាណាហៅក្រៅកម្មចង់ I'm proud to be woman ធ្វើអីឆ្លើយមែនតែនធ្វើអីតែគេ
នឹកស្មានមកដល់គេកិនមកដល់គេឈោមកដល់ខ្ញុំធៀបខ្លួនឯងទៅនឹងព្រះច័ន្ទដ៏សានខ្ពស់មានតម្លៃមានកិត្តិយសមានយុស័ក្តិមានវណ្ណៈមានឋានៈមានប្រាកាសអត់ចេះខ្វល់ខ្វាយនឹងរឿងគេ I'm focus on my way នេះជាខ្ញុំអ្នកឃើញទេមកនោះគុំរអ្នកឃើញទេខ្ញុំពាក់ free flow ខ្ញុំនាំមក fake flow សំឡេងខ្ញុំបែកចេញ bro flow ដែលជាខ្ញុំរះជាសម័យមុនវត្តចក្រានចូលសម័យនេះវត្តដែលទៅចិត្តចងន់ទោះបីមានវណ្ណៈក៏សរសៃជាធំពួកយើងក្លាហានបងសអអង្គជុំពួកយើងជ្រុំថាតាណាទៅមុនភេទយើងអ្នកខ្លាំងហើយក៏សុំកំណំទោះបីឯជ្រែកក៏ជ្រែកមុនទោះបីឯជ្រែកក៏ជ្រែកមុន I close my ear នៅពេលដែលខ្ញុំដើរចេញក្រៅខ្លាចថាជែខ្លាចថាចោះ open my ear ប្រចាំហៅញឆ្វេងស្ដាំរឿងដែលល្អខ្ញុំក៏ចំណាំរឿងណាស្មុកញុកធុងសម្រាប់ជីវិតនេះប្រៀបដូចស្នាថ្នាម when go on and on I go on ខ្មៅលងខ្ញុំដូចជាទីងងអត់តមិនទេ break home ដៃខ្លីតែខ្ញុំចង់ឈងមកមុខអញរី Don't belong to have to live មកណាជួយទៅមកឌីវ៉ាលីណា Finally you did it Mana you did it good job អ្នកគ្នាសូមសម្លេងជូន Mana មួយមក I see you too ខ្ញុំឃើញថាមកដំបងខ្ញុំស្ដាប់អត់បានហ្មងខ្ញុំព្យាយាមស្ដាប់មែនតើខ្ញុំព្យាយាមស្ដាប់ខ្លាំងហើយបងគាត់ថាបងអូននៅមានចំណុចកែច្រើននៅលើឆាកទាំង confident ទាំងការតាំងអារម្មណ៍ទាំង word play ប៉ុន្តែអត់អីទេបងគាត់ថាសំណុំនេះបងកែច្នៃបានអរគុណបងហើយសូមសរសើរមួយទៀត You came with energy មាន energy ក្នុងខ្លួន Yeah that's what I'm looking for អរគុណបងយូហើយអរគុណបង Better ដែលថាខ្ញុំអាចស្ដាប់ Pro ស្ដាប់ flow ហើយគាត់ rap ត្រូវ beat ជាងមុនតាក់ទងជាមួយនឹង flow នឹង Pro ដែរបងមានអារម្មណ៍ថាអូនឯងព្យាយាមញាត់ច្រើនពេកញាត់ពាក្យច្រើនពេកដែលថាវាកន្លោះអណ្ដាតអត់ទាន់ណាព្រោះកម្មវិធីយើងត្រូវការស្ដាប់ Pro យើងត្រូវការស្ដាប់ flow របស់អូនឲ្យច្បាស់ដែរនៅពេលដែលអូនព្យាយាមធ្វើអីដែលថាលើសពីអីដែលខ្លួនអាចធ្វើបានលើ stage ហ្នឹងមក impress ពួកបងតែវាអត់ impress វិញដោយសារអូនឯងញុកពាក្យច្រើនពេកដែលថាពាក្យហ្នឹងវាត្រូវមានតែ8ពាក្យទេអូនឯងថែម2ពាក្យទៅចូល10ពាក្យហើយអូនឯង delivery វាមកវាអត់ទាន់ត្រូវវាអត់ទាន់ដែលថាម៉ាត់ហ្មងចឹងទៅវាធ្វើឲ្យមានចំណុចខ្វះខាតកន្លែងហ្នឹងដែលថាធ្វើឲ្យ captain ពិបាកស្ដាប់សង្ឃឹមថាអូនទៅ team យូហើយនឹងត្រឡប់មកវិញជាមួយនឹងអីថ្មីជាងហ្នឹងហើយព្យាយាមលេង flow នឹងការញាត់ Pro ហ្នឹងកុំឲ្យលើសខ្លាំងពេកពីសមត្ថភាពរបស់ខ្លួនឯងដែលអាចបញ្ចេញបានអូខេអរគុណអញ្ចឹងសូមជួបរួមអបអរសាទរសម្រាប់ Mana ខ្លាចទៅជាកូនក្រុមរបស់ Captain Juhai Obosato, Mana, go to the next level! Everybody make some noise! ដឹងថាចំណុចនេះចំណុចយើងធ្វើបាបខ្លួនឯងហ៎គាត់ rehearse ខ្លួនឯងហ្នឹងនិយាយចំឡើងចង់ 2-300 ដងបងព្រោះបើសិនជា warm up ខ្លាំងពេកមានកន្លែងណាលេងបាល់គ្មានតែគេទាត់បាល់ស20ម៉ោងមុនទេអូ សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G Resale Card នៅពេលខ្ញុំចូលមកគឺគ្រប់យ៉ាងវាផ្លាស់ប្ដូរវាឲ្យយើង confident មកកម្រិតថែមទៀតហើយខ្ញុំ work hard ខ្លាំងមែនទែនទៅលើ competition មួយនេះខ្ញុំខ្លាចបាត់បង់ឱកាសហើយខ្ញុំព្យាយាមបង្កើតឱកាសឲ្យបានច្រើនដោយសារខ្ញុំមិនដែលធ្វើរឿងអីមួយដែល serious ដល់កម្រិតហ្នឹងខ្ញុំឈ្មោះសេកសិទ្ធិស័ក AKA វ៉ាន់សាក់មកពីរាជធានីភ្នំពេញហើយរាល់ថ្ងៃខ្ញុំជា music producer ការខ្លាចជា music producer ខ្ញុំអត់ប្រើពេលយូរបងប្រហែលជារយៈពេល1ឆ្នាំប៉ុន្តែយើងច្បាស់ជាងគេគឺនៅពេលដែលយើងដើរជាមួយនឹង hip hop ខ្ញុំសុខចិត្តចំណាយពេល1ឆ្នាំដើម្បីរៀនធ្វើភ្លេងរហូតអាចខ្លាចទៅជាអ្នកproduceឲ្យតារាល្បីៗមួយចំនួនតែអត់ចេញមុខឲ្យគេឃើញទេតោថ្ងៃនេះខ្ញុំឡើងមក rap គ្រាន់តែ rap មួយមានន័យយើងអត់ចោះចាញ់យើងអត់កំសាកកាន់ចុងបិញយកពីពេញមកសរសេរខ្ញុំនឹងអានខេតសមត្ថភាពរបស់ខ្ញុំឲ្យទៅ the next level rap star ឲ្យតទៅបាន
จงเป็นโยเปียเป็นมอนสเตย์ไม่นี่ลอยชาญเมกันนานมากับเพลย์ล้างตัวโยยลอยบอกเกไม่ยังเวียบเฮิร์นเรื่องตำเนินบอกเกกันจงเป็นโยเปียเป็นมอนสเตย์หอยไม่นี่ลอยชาญเมกันนานมากับเพลย์ล้างตัวโยยลอยบอกเกเก็บเรนนำใบแต่จวบมันตายยังเปลืองนำใบแต่เฉลี่ยให้ปากจำเรื่องยังเมียนตัวนุกที่เคยมุกจำให้กันเชี่ยมันเสือจะเล่นสำได้ยังเชื่อกับไว้เลยกระโดดเตะให้ก็มันเสือจะอุดจะอ้างรัวสำนางมันบานไปเปรี้ยกุมจังมาเลยมือกระดามันโจจะน้ำในแรกกับแพลมันประกอบประการจะโลให้ก็มันทรูปุโลลเวลมันเสือจะนองจะโนประบานแต่โฟล์ได้กับปลาจำเรียงมาเถื่อนสกรีมยำย่อยจำเรียงมาเถื่อนจะคายรอให้ในจมเฮียนนำโบกได้คลุ้นยำเตยเงือบชงตามวิไลขมิ้นอาโปมันธรรมดาเรียวจะประดับจังปีเลยสมตุพงแล้วเลงมวยร้อยมันทำมันตายสมได้มันเถื่อนก้าวไว้ชอบก้อยให้ยำตามมวยจมเฮียนยำกันแทมไปจมเฮียนหรือตัวมันเสือจีตันแต่ฉันอยู่ครั้งโดยจะเฮียนสเตอร์หรือแปรมโบมันจังจำนายไปอยู่ปลุกตายเลยยำคูเลือกไล่กันดาลแจกตรองตรับปลุกแต่สนับตามจ่าแจกเพลิดเพลินประเดี๋ยวแจกนูไม่นานเฮียนปัดแจกสร้างเวทีบ้านไม่บรรณาแจกจังเมียนปลุกแต่เคลียนเรื่องลอยแจกเลียดนอยปลุกแต่เบียคลาดมาแจกเบียดเบียนปลุกแต่เคลียนสี่เป๊ะแต่บักเคลียนขอเป๊ะติงงอบขาดมาเส้นชีวิตนี่เนยแต่เตยยำเนยเตยมันนานยังชกจังไงก็เคยสมัติเพียบเลยยงเขาใจจริงแต่ยมมันจังมันสั่นสะช่วยกิจมูได้ซอยอยู่ตรงกันมันตรอมได้ในโครงพวยกินกูให้เบียมแต่โตยมเนยพุ่มบุญสระมโนรมปลมากราวจังเลยเล่นบ้านมันเยอะชงเป็นจากรากำนัดเนยเดินหายตายมันแย่มเรื่องกระทะไอ้นี่คือวันสันแนบเนื้อตะโกลอยครูซาเวียนยังเวียบเฮิร์นเรื่องตำเนินขอเกยกันจงเป็นโยเปียเป็นมอสเซ่ไม่ได้ลอยชาติมีกันนายมากับเพลย์ล้างตัวโยยลอยบอกเกยไม่ยังเวียบเฮิร์นเรื่องตำเนินขอเกยกันจงเป็นโยเปียเป็นมอสเซ่ไม่ได้ลอยชาติมากับเพลย์ล้างตัวโยยลอยบอกเกยโอ้มวยว้าวជម្រាបសួរអូន លុយពេកចង់ដាច់ដង្ហើមក្រោយមិញ អស់ដង្ហើមមកចុងក្រោយ អត់មានឡៃឈប់ហ្នឹងអត់មានទុកភ្លេងចោលសោះបីមួយទីអត់មានឡៃឈប់អត់មានទុកភ្លេងចោលទេ ដឹងថាចំណុចនេះចំណុចយើងធ្វើបាបខ្លួនឯងហ៎ បាទបងមុនឡើងមកហ្នឹងខ្ញុំគ្រាន់តែហៅខ្លួនឯងហ្នឹងនិយាយចំឡើងចង់2-300ដងបងភ័យដល់ពេលច្រើនដង ភ័យលើកទី1ខ្ញុំមកដែរឡើងឆាកបងហើយនេះលើកទី1ខ្ញុំឡើងឆាក លើកទី1ឯណៃធ្វើបានពេលនេះបងសុំសរសើរហើយបងសុំសរសើរមែនតែចំណុចខ្វះខាតអូនបងចង់ឲ្យណៃស្ដាប់ពួកបងទៅវិញដើម្បីដោះខាត់ខ្លួនឯងបងមានអីបន្ថែមមកអូនតិចទៀតរបៀបកាន់ម៉ៃដូចគ្នាក៏ប្រសិទ្ធភាពដែរ ធម្មតាពេលណៃជ្រៀងចង់លេងអីក៏ដោយសំខាន់កាន់មីក្រូណាងាកទៅណាក៏ដោយក៏មីក្រូឲ្យជាប់នៅតាមយ៉ាងទៅហើយសលេងកន្លែងដែលប្រើខ្លាំងយើងត្រូវដកបន្តិចទៅបើកន្លែងតិចយើងតិចកន្លែងស្រែកយើងត្រូវឆ្ងាយបន្តិចទៅធ្វើមិន control សលេងយើងឲ្យវាស្មើ បាទបងបាទអរគុណ យើងមកប្រឡងយើងអត់អាច practice ដែលថាដល់ថ្ងៃបើយើង practice ច្រើនខ្លាំងពេកទេមុនតែដល់ពេលយើងឡើង perform យើងត្រូវតែធ្វើម៉េចឲ្យយើងមានកម្លាំងយើងមាន confidence ដង្ហើមយើងនៅមានយើងអត់អាចទៅថាហាត់លើសពី limit របស់យើងបានទេដល់ពេលអនឡាញហាត់នឹងក្រៅអស់ limit អនឡាញមកនេះអនឡាញអស់កម្លាំងអញ្ចឹងវាអត់ល្អដោយសារអីបើសិនជាគេអត់ចុចអនឡាញនឹងធ្លាក់ទៅទេដោយសារតែការ practice របស់អនឡាញដែលថាវាជាការខិតខំរបស់អនឡាញប៉ុន្តែវាមិនមែនជាចំណុចល្អដែលអនឡាញគួរធ្វើនៅពេលនេះដូចអ្នកទាត់បាល់គេមិនមែនលេង90នាទីហើយ warm up 90នាទីហ្នឹងណាគេ warm up តែប្រហែលនាទីមុននឹងគេលេងទេព្រោះបើសិនជា warm up ខ្លាំងពេកមានកម្លាំងណាលេងបាល់គ្មានតែគេទាត់បាល់ស20ម៉ោងមុនទេអត់ទេអស់ជើង បងមានអី comment ច្រើនទេតែបើសិនជាយើងមាន stage performance ល្អជាងនឹងទៀតបងគិតថាវា smooth ជាងនឹងទៀតហើយយើងចេះប្រើដង្ហើមល្អជាងមុនចេះលេងឆ្វេងស្ដាំយើងដឹងកន្លែងណាយើងត្រូវអូកន្លែងនេះខ្ញុំត្រូវ save energy ដើម្បីយកកន្លែងខ្ញុំលឿនកន្លែងខ្ញុំ hype ហើយគាត់ថាយូរហើយជួយបានអត់ចុះជួយបានបងសើហើយខ្ញុំសូមនិយាយតិចបើបោះឲ្យ captain ណាបោះឲ្យ captain ណាដែលឲ្យប្អូនឆ្លៀតដេកផងហើយ ចូលមកក្រុមបងនឹងជួយអាណែងសរេសរងអានតិចហើយនឹងអាចំណុចដែលខ្វះខាតដូចចែកកននិយាយហ្នឹងឲ្យអាណែងអែមលយជាងមុន ឥឡូវនេះឃើញថាចៅរបស់យើងគឺគាត់ក៏បានធ្វើការសមាជិករួចរាល់ហើយចេះដូច្នេះតើរងចាំស្ដាប់មើលថាតើប្អូននឹងចូលទៅក្នុង Cup 10 មួយរូបណាចាសូមអញ្ជើញ អូខេ នរិតអូន បន្ទាប់ពីពួកយើងបានពិភាក្សាគ្នាហើយ
ហើយយើងមានមតិស្របគ្នាដែរដែលយើងនឹងចង់បោះវ៉ាន់សាក់ឲ្យទៅកូនក្រមគឺដាក់ឲ្យណាគ្រប់គ្រឿងមក យូហើយ ទទួលបាននៅប៊ូតុង Steel ពី Captain Vito ដោយសារតែ Captain Vito ប្រើ Super Power Steel មិនបានជោគជ័យកាលពីវគ្គមុនដូច្នេះវគ្គនេះ Captain Vito នៅតែមានសិទ្ធិនៅក្នុងការប្រើប្រាស់ Super Power Steelសូមសម្លេងស្វាគមន៍មកបោះសាទរវ៉ាន់សា go to the next level អូខេអរគុណច្រើនមែនទែនសម្រាប់បងប្អូនអរគ្នាដែលបានតាមដានទស្សនាកម្មវិធីរបស់យើងដូច្នេះសូមធ្វើការសរុបជូនសម្រាប់ Captain នីមួយៗទទួលបានកូនក្រុមចំនួនប៉ុន្មានហើយបេក្ខជនណាខ្លះដែលជាកូនក្រុមរបស់ Captain នីមួយៗសម្រាប់ Captain Vito ទទួលបានកូនក្រុមចំនួនយោសម្រាប់ Captain Yu Hai ទទួលបានកូនក្រុមចំនួនចាសម្រាប់ Captain Vito ទទួលបានកូនក្រុមចំនួនសូមចង់បញ្ជាក់ជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនឲ្យបានជ្រាបផងដែរថាសម្រាប់កម្មវិធី The Next Level Rap Star គឺជាកម្មវិធី Original ដែលជាការច្នៃប្រឌិតបង្កើតឡើងដោយផលិតកម្មបារមីនិងភ្លើងគប់សូមសម្ដែងទាំងអស់គ្នាចា The Next Level Rap Star គឺមានការចាប់ផ្សាយផ្ដាច់មុខនៅកញ្ចក់ទូរទស្សន៍បាយ័នមុននឹងឈានដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតសម្រាប់ម្ចាស់ឧបត្ថម្ភធំរបស់យើងគឺ Rabia Tiger Uncage Your Tiger Music time is Tiger time អរគុណដល់អ្នកសហការឧបត្ថម្ភ Cell Card Digital Life Connected His Petroleum Cambodia Together We Can ចាហើយនេះខ្ញុំក៏សូមអរគុណដល់ដៃគូសហការជាបន្តមានដូចជា Black Box Studio ភេសជ្ជៈ Sprite និងទឹកពិសាដាសានី Revolot បញ្ចេញមុនស្នេហ៍ពេញរាងកាយបាទសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាក៏បានឈានដល់ទីបញ្ចប់ខន្តីអភ័យទោសរកកំហុសឆ្គងទាំងឡាយផងដែរជូនពរសំណាងល្អជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមគោរពលាក្នុងសប្តាហ៍នេះជាសប្តាហ៍ដ៏តានតឹងមួយសម្រាប់ Judge និង Captain ក្នុងការស្វែងរក Rap Star សប្តាហ៍ទី2 Captain Yu Hai មានកូនក្រុមចំនួន4រូប Realer Mana Legacy Titoy Captain Win Vito មានកូនក្រុមចំនួន2រូប Chutima Wonder Boy Captain Vito មានកូនក្រុមចំនួន3រូប JX Fin Wansa នៅសប្តាហ៍ក្រោយគឺជាសប្តាហ៍ចុងក្រោយនៃវគ្គ Auditionពួកខ្ញុំអត់ងាយបានឃើញបេក្ខជនមកពីខាងបៃលិនទេ I don't take a band at the word at the core ឲ្យវាខុសจากតែមុខធ្វើត្រូវកុំមិនឲ្យបញ្ជាឲ្យគ្រប់គ្នាមកស្រឡាញ់ដូចជារៀបសួរអ្នកគ្រូអត់តឲ្យអង្គុយកុំអង្គុយចាអរគុណកូនអង្គុយចុះ Captain និងច័ន្ទនឹងធ្វើការស្វែងរកជើងខ្លាំងបន្ថែមទៀត
ស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Cardម៉េចទទួលបានទិន្នន័យ 5G បន្ថែម 50% រាល់ពេលភ្ជាប់ឬបន្តគម្រោងណាមួយនៃគម្រោង Second AO Mobile លោកអ្នកនឹងទទួលបានទិន្នន័យ 5G បន្ថែម 50% ការផ្ដល់ជូននេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2026រហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2026នៅចាំមិនទៀតភ្ជាប់គម្រោង Second AO Mobile ឥឡូវនេះ